ចំណែកឯមូលនិធិរបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតបងប្អូនមើលទៅមើលតើគួរចូលរួមទេចេញក្រឡាមកបោកទាំងស្រុងតែម្ដងបោកលើគោកភាសាសាមញ្ញថាកោតមិនដាក់ទឹកបងប្អូនពិចារណាគេមុននឹងធ្វើគម្រោងបែបហ្នឹងទៅរៃលុយពីប្រជាពលរដ្ឋគេត្រូវបង្ហាញឲ្យច្បាស់ថាធ្វើនៅកន្លែងណាប្រមាណគីឡូចាប់ពីណាទៅណាហើយនេះអត់បង្ហាញអ្វីទាំងអស់ស្រាប់តែនឹកឃើញនាំគ្នាទៅរៃលុយបងប្អូនពិចារណាមើលដែលណាគេធ្វើអញ្ចឹងឯងខ្ញុំមិននិយាយថាប្រទេសគេផ្សេងផ្សេងមិនរៃលុយផងប៉ុន្តែខ្ញុំឧទាហរណ៍ថាបារៃលុយទៅចោះតើគេធ្វើបែបហ្នឹងទេគេត្រូវបង្ហាញថាធ្វើនៅកន្លែងណាឥឡូវហ្នឹងចាប់ដើមពីណាទៅណាឲ្យវាច្បាស់លាស់នេះគឺគ្រាន់តែបង្កើតមូលនិធិបងប្អូននាំគ្នាចូលលុយខ្ញុំឧទាហរណ៍ថាស្រាប់តែបងប្អូនចូលលុយហើយចូលបានត្រឹម10 20លានគេថាអូលុយប៉ុណ្ណឹងធ្វើគ្រប់ទេគ្រាន់តែសិក្សាអស់លុយនឹងបានដែរហើយគេយកលុយបងប្អូនទៅចាយលេងអត់ប្រយោជន៍វាគ្មិនរបស់យើងខ្ញុំបើកកាមេរ៉ាហើយបាទបាទបើកកាមេរ៉ាហើយបាទសូមបង្ហាញព្រះភ័ក្រដល់ភពផងទាំងពីរអ្នកផងវាគ្មិនរបស់យើងមួយរូបគឺប្អូនវិឆ័យហៅអាចារ្យហ្វីបាទគាត់គឺជាសកម្មជនសង្គមនៃសហគមន៍ខ្មែរក្នុងប្រទេសកូរ៉េខាងត្បូងហើយមួយរូបទៀតត្រូវមានប្អូននួនកេសីដាដោយសារតែប្អូនជាប់រវល់ផ្ទាល់ខ្លួនដូច្នេះមិនបាច់ឡើងនៅក្នុងកម្មវិធីក្នុងរាត្រីនេះបានទេប៉ុន្តែយើងជំនួសដោយលោកកឹមសុខដែលជាអ្នកវិភាគនយោបាយនិងជាប្រធានវេទិកាពលរដ្ឋវិញបាទអ្នកទាំងពីរនឹងពិភាក្សាទៅលើប្រធានបទស្តីអំពីទស្សនៈរបស់យុវជនអំពីបញ្ហារាជអគារថវិកាដើម្បីសាងសង់ផ្លូវក្រវ៉ាត់ព្រំដែនបាទសូមជម្រាបសួរបងអូនអាចារ្យហ្វីហើយលោកកឹមសុខបាទសូមជម្រាបសួរបាទជម្រាបសួរបងជម្រាបសួរលោកតាសារ៉ាហើយហើយក៏ជម្រាបសួរបងអូនគឹមសុខផងបាទឃើញទៅលើបណ្ដាញសង្គមសកម្មមែនទែនបាទសូមសរសើរអរគុណបងអូនចំពោះសកម្មនេះបាទជម្រាបសួរបងអូនអ្នកតាមដាននៅ Cambodia Daily ទាំងអស់បាទបាទសូមអរគុណច្រើនបងអូនអាចាហ្វីដែលបានសម្រេចចិត្តចូលរួមនៅក្នុងកម្មវិធី Idea Talk នៅក្នុងរាត្រីនេះបើទោះបីជាបងអូនហ្នឹងគឺថាប្រមាណអាទិត្យនេះគឺថារងនឹងការស្រោចបាញ់ស្រោចដោយការរិះគន់ដោយការជេរប្រមាថពីក្រុមអ្នកគ្រប់គ្រងរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនបាទហើយទោះបីជាមានការជេរប្រមាថការទៀនរហូតដល់គ្រួសារប្អូនអីយ៉ាងណាក៏ដោយក៏ប្អូននៅតែដូចថាមិនខ្លាចមិនភ័យខ្លាចហើយនៅតែក្លាហានក្នុងការហ៊ានបកស្រាយអំពីបញ្ហាសង្គមនានាជាពិសេសបញ្ហាព្រំដែនឬក៏ពាក់ព័ន្ធទៅនឹងបញ្ហាគម្រោងអភិវឌ្ឍ CLV ជាដើមបាទដូច្នេះទាំងលោកកឹមសុខហើយនិងបងអូនអាចារ្យហ្វីដឹងស្រាប់ហើយថាលោកហ៊ុនម៉ាណែតប្រកាសជាផ្លូវការកាលពីម្សិលមិញអំពីមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធព្រំដែនក្នុងបំណងគៀងគរថាវិការបន្ថែមសម្រាប់សាងសង់ហេដ្ឋារចនាសម្ព័ន្ធនានាតាមព្រំដែនលោកថាមូលនិធិនេះគឺដើម្បីផ្តល់ឱកាសឲ្យពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានទាំងក្នុងប្រទេសនិងក្រៅប្រទេសចូលរួមចំណែកដោយផ្ទាល់ជាមួយនឹងរដ្ឋាភិបាលក្នុងបុព្វហេតុកសាងនិងការពារមាតុភូមិរបស់ខ្លួនតាមរយៈនៃការបរិច្ចាគវិភាគទានដោយស្ម័គ្រចិត្តជុំវិញការរៀបអង្គនេះលោកហ៊ុនម៉ាណែតបានបង្ហោះទម្រង់ប្រតិបត្តិការផ្ទេរសាច់ប្រាក់របស់អ្នកដែលបានចូលរួមក្នុងមូលនិធិនេះជាបន្តបន្ទាប់នៅថ្ងៃទី27ខែសីហានេះដែលបង្ហាញថាមានអ្នកចូលរួមនៅក្នុងមូលនិធិនេះយ៉ាងផុសផុលតែម្ដងតើការរៀបអង្គលុយរបស់រដ្ឋាភិបាលក្នុងការសាងសង់ហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនទៅពេលនេះបងអូនយល់អំពីបំណងប្រាថ្នារបស់រដ្ឋាភិបាលបែបណាដែរទៅបាទបងអូនអាចារ្យហ្វីសូមជួយបាទសើជំរាបសួរម្ដងទៀតសម្រាប់បងប្អូនដែលកំពុងតាមដានទស្សនកិច្ចឡាយផ្ទាល់របស់ Cambodia Daily ហ្នឹងហើយនេះជាលើកទី1ហើយក្នុងការចូលរួមហើយចូលរួមមកក៏ជួបជាមួយនឹងលោកពូគឹមសុខដែលគាត់ជាអ្នកវិភាគនយោបាយដ៏ល្បីមួយរូបបាទដែលខ្ញុំចេះតែងតែមើលគាត់រហូតដែរបាទនៅក្នុងការប្រកាសក្នុងការរៃអង្គាសពីប្រជាពលរដ្ឋខ្លួនឯងនេះខ្ញុំទើបតែលើជាលើកទី1ដែរនៅក្នុងពិភពលោកនេះបាទមានប្រទេសកម្ពុជាមួយដែលប្រកាសបាទរៃអង្គាសពីប្រជាពលរដ្ឋខ្លួនឯងទៅធ្វើដើម្បីអភិវឌ្ឍប្រទេសបាទខ្ញុំលើហើយក៏វាលក្ខណៈថាជាការសុប្រាយមួយដែរបាទបាទហើយមួយទៀត
ទាំងដែលប្រជាជនរបស់យើងធ្វើការបងពុនចូលរដ្ឋតាមឆ្នាំតាមខែដែលគាត់បានធ្វើការបងពុនចូលហើយនៅតែរាជរដ្ឋាភិបាលមកបែរជាមកគៀកោប្រជាពលរដ្ឋខ្លួនឯងទាំងដែលមានកញ្ចប់ថវិកាជាតិមិនព្រមយកមកប្រើណាខ្ញុំកំពុងតែមិនយល់ត្រង់នឹងដែរបាទបាទបាទបងប្អូនបងអាចាហ្វីដូចបងបានដឹងស្រាប់ហើយថាការគៀងគរមូលនិធិនេះយើងឃើញហើយនៅក្នុងប្រទេសកម្ពុជាមានអុកញ៉ាច្រើនណាស់រួមទាំងអុកញ៉ាហ៊ុនតូលីយ៉ុងផាត់ក្រុមអុកញ៉ាក្រក្រមួយចំនួនលោកដូចជាលោកត្រីភិបលោកស្រីច័ន្ទថនលោកណាទាំងអស់គឺថាក្រុមសមាគមអុកញ៉ាគឺថាធំមែនទែននៅក្នុងប្រទេសកម្ពុជាដែលមានអុកញ៉ារាប់រយអ្នករាប់រហូតដល់ពាន់អ្នកឯនោះដែលមានសមត្ថភាពមានលុយច្រើនបាទហើយសូម្បីតែលោកដឹងស្រាប់ហើយថាសូម្បីតែលោកហ៊ុនសែនគាត់ពាក់នាឡិកាមួយសិតតម្លៃពី7ទៅ10លានដុល្លារឯនោះអញ្ចឹងគ្រួសាររបស់គាត់សុទ្ធតែជាគ្រួសារអ្នកមានបាទការកូនអ្នកធំអ្នកធំម្ដងមិនចំណាយមិនតិចទេបាទគ្រាន់តែការកូនអ្នកធំមួយហ្នឹងគ្រាន់តែផ្កាកលាបហ្នឹងមកតើងហ្នឹង2ទៅ3ដុល្លារបាត់ទៅហើយអញ្ចឹងការកូនអ្នកធំមួយមួយហ្នឹងគឺថាលុយហ្នឹងរាប់លានជះស្រោចស្រពធ្វើខ្លួនដូចជាប្រទេសតកែប្រេងនៅដូចបៃអញ្ចឹងបាទបងអូនបាទបងអូនអាចាហ្វីនៅពេលដែលរដ្ឋាភិបាលទៅរៃអង្គាសលុយដើម្បីឲ្យលោកហ៊ុនសែនក៏បាននិយាយថាចាំមើលអ្នកណារិះគន់ CLV ហ្នឹងអ្នកណាខ្លះដែលមិនចូលលុយក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធតើចំណុចនេះបងអូនយល់បែបណាដែរទៅបងអូនអាចាហ្វីចំណុចនេះខ្ញុំយល់ថាស្ថានដឹកនាំដូចជាចង់លក្ខណៈថាចង់ស្វែងយល់ថាឬក៏ចង់បកវាយមកខាងអ្នកដែលកំពុងតែទៀមទាឲ្យរៀបរដ្ឋអភិបាលហ្នឹងដកខ្លួនចេញពីគម្រោង CLV ហ្នឹងឲ្យមកចូលរួមជាមួយនឹងគាត់វិញដើម្បីចង់បានថាវិការពីអ្នកប្រឆាំងបាទអញ្ចឹងទៅគាត់នេះគឺជាគម្រោងមួយដែលគាត់ចង់ទាញខាងអ្នកដែលពូកែប្រឆាំងនៅខាងក្រៅប្រទេសហ្នឹងចូលរួមជាមួយនឹងគាត់ដែរកុំឲ្យថាគិតតែពីផ្សេងផ្សេងទៅដល់ពេលឥឡូវរីរដ្ឋអភិបាលបានធ្វើឲ្យបាទប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធបាទអធិស្ឋានហ្មងបាទបាទយើងនិយាយពីផ្លូវថ្នល់អីកបាត់អីតាហ្នឹងហើយពីរបៀបការធ្វើផ្លូវថ្នល់បាទហ្នឹងហើយដល់អញ្ចឹងគាត់ចង់ឲ្យអ្នកដែលប្រឆាំងហ្នឹងមកចូលរួមជាមួយគាត់លក្ខណៈថាគាត់ធ្វើឲ្យយើងឃើញថាគាត់ចាប់ផ្ដើមធ្វើហើយអញ្ចឹងគាត់ចាប់ផ្ដើមរៃអង្គាសហើយតែយើងមានអ្នកណាខ្លះដែលចង់ចូលរួមបាទអាហ្នឹងគាត់ចង់ដឹងណាបាទបាទអ្វីដែលខ្ញុំចង់បញ្ចេញបាទបាទអរគុណច្រើនបងអូនអាចាហ្វីលោកកឹមសុខលោកកឹមសុខលោកក៏ជាអ្នករិះគន់រឿងបញ្ហា CLV ហ្នឹងមិនសំចៃមាត់ប្រមាណដែរតើសម្រាប់លោកពាក់ព័ន្ធទៅនឹងការរៃអង្គាសនេះលោកហ៊ុនសែននៅថ្ងៃនេះបានលើកឡើងហើយថាចាំមើលអ្នកដែលរិះគន់នឹងអ្នកណាខ្លះនឹងចូលរួមបរិច្ចាគថវិកាសម្រាប់លោកមានគម្រោងបរិច្ចាគដែរទេព្រោះថាលោកក៏រិះគន់រឿងព្រំដែនរឿង CLV នឹងហើយឥឡូវនេះលោកហ៊ុនសែនបែរជាខិតខំក្នុងការជំរុញឲ្យមានការកសាងនៅហេដ្ឋារចនាសម្ព័ន្ធទៅហើយដូច្នេះតើនេះលោកគិតថាជាបំណងល្អរបស់លោកហ៊ុនសែនដែលអាចឲ្យលោកពិចារណាក្នុងការចូលរួមជាវិភាគទាន1រៀល2រៀលក្តី3រៀលក្តី100ក្តី200ក្តី1000ក្តីដែរទេបាទលោកកឹមសុខរឿងគម្រោងតំបន់ត្រៃអាចជំរាបសួរបាទបាទតើលើទេបាទបាទលើបាទបាទបាទអរគុណច្រើនរឿងគម្រោងតំបន់ត្រៃកោណាអភិវឌ្ឍន៍នេះមិនមែនខ្ញុំត្រឹមតែរិះគន់មិនសំចៃមាត់ទេគឺអត់ឈប់តែម្ដងរហូតទៅដល់រដ្ឋាភិបាលហ្នឹងដកកម្ពុជាចេញពីគម្រោងហ្នឹងហើយប្រសិនបើមិនឈប់ទេខ្ញុំក៏អត់ឈប់ដែរគឺនៅបន្តរហូតពីព្រោះនេះគឺជាវាសនាទឹកដីជាតិកម្ពុជាវាមិនមែនជារឿងទូចតាចកំពេចកំពុកទំនាស់ផលប្រយោជន៍បុគ្គលមួយបុគ្គលពីរអត់ទេរឿងទឹកដីជាតិទាំងមូលចំណែកឯមូលនិធិរបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតបងប្អូនមើលទៅមើលតើគួរចូលរួមទេចេញក្រឡាមកបោកទាំងស្រុងតែម្ដងបោកលើគោកភាសាសាមញ្ញថាកោតតែមិនដាក់ទឹកបងប្អូនពិចារណា
គេមុននឹងធ្វើគម្រោងបែបហ្នឹងទៅរៃលុយពីប្រជាពលរដ្ឋណាគេត្រូវបង្ហាញឲ្យច្បាស់ថាធ្វើនៅកន្លែងណាប្រមាណគីឡូចាប់ពីណាទៅណាហើយនេះអត់បង្ហាញអ្វីទាំងអស់ស្រាប់តែនឹកឃើញនាំគ្នាទៅរៃលុយបងប្អូនពិចារណាមើលមើលដែលណាគេធ្វើអញ្ចឹងឯងខ្ញុំមិននិយាយថាប្រទេសគេផ្សេងផ្សេងមិនរៃលុយផងប៉ុន្តែខ្ញុំឧទាហរណ៍ថាបារៃលុយទៅចុះតើគេធ្វើបែបហ្នឹងទេគេត្រូវបង្ហាញថាធ្វើនៅកន្លែងណាឥឡូវហ្នឹងចាប់ដើមពីណាទៅណាឲ្យវាច្បាស់លាស់នេះគឺគ្រាន់តែបង្កើតមូលនិធិបងប្អូននាំគ្នាចូលលុយខ្ញុំឧទាហរណ៍ថាស្រាប់តែបងប្អូនចូលលុយហើយចូលបានត្រឹម10 20លានគេថាអូលុយប៉ុណ្ណឹងធ្វើគ្រប់ទេគ្រាន់តែសិក្សាអស់លុយហ្នឹងបានដែរហើយគេយកលុយបងប្អូនទៅចាយលេងអត់ប្រយោជន៍គេមិនដែលធ្វើបែបហ្នឹងទេសូម្បីតែលោកជាសុផារ៉ាណាកាលពីធ្វើជាអភិបាលក្រុងភ្នំពេញខ្ញុំភ្លេចថាពេលវេលាដែរហើយគាត់ធ្វើផែនការសាងសង់ផ្លូវនៅក្នុងរាជធានីភ្នំពេញគាត់ដាក់គម្រោងច្បាស់លាស់ដែរ 50% 50% គឺថារដ្ឋាភិបាល 50% រាជធានីភ្នំពេញ 50% ហើយនឹងប្រជាពលរដ្ឋតាមដងផ្លូវក្នុងរាជធានីភ្នំពេញ 50% មិនអញ្ចឹងទេគឺថាធ្វើពីណាទៅណាសង្កាត់ណានៅកន្លែងណាឯងគាត់បង្ហាញផែនការច្បាស់នេះអត់មានអីផងនោះបាទស្រាប់តែចាប់ផ្ដើមនិយាយអំពីបញ្ហាទឹកដីជាតិដើម្បីទប់ស្កាត់នឹងប្រជាពលរដ្ឋយុវជនដែលទាមទារឲ្យមានការដកកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍទៅជាបង្កើតមូលនិធិក្នុងការរៃលុយបងប្អូនទៅសួរសិនបងប្អូនអ្នកចូលលុយនោះសួរសិនសំនៅកន្លែងណាពីណាទៅណាខ្ញុំពុទ្ធហាងមួយទៀតស្ៀបតាគេរៃលុយបានខ្ញុំឧបមាថារៃលុយបានគ្រប់ចំនួនតាមផែនការសំទៅចុះឧទាហរណ៍អញ្ចឹងប៉ុន្តែខ្ញុំបារម្ភថាវាមិនទៅជាមូលនិធិសង្ហេដ្ឋារចនាសម្ព័ន្ធណាទៅជាមូលនិធិដែលសម្រួលឲ្យមានការកាប់ឈើកាន់តែខ្លាំងណាហើយខ្ញុំមិនទាន់និយាយដល់ជនជាតិវៀតណាមអីទេប៉ុន្តែខ្ញុំនិយាយត្រឹមតែការកាប់ឈើទៅចុះគេអត់ទៅសង់នៅតំបន់វាលទំនាបទេដូចជានៅខេត្តតាកែវនៅខេត្តកំពង់ចាមនៅខេត្តកំពតនៅខេត្តណាផ្សេងផ្សេងគេអត់ទៅសង់ទេឬក៏នៅខេត្តក្រចេះតំបន់វាលទំនាបមួយចំនួនណាប៉ុន្តែគេទៅសង់នៅតំបន់ព្រៃឈើទីបំផុតទៅលេះកាប់ឈើដឹកជញ្ជូនទៅវៀតណាមអលលីប្រេកឈើដោយសារតែអាមូនីធីនឹងទៀតដូច្នេះបងប្អូនត្រូវប្រយ័ត្នប្រយែងយ៉ាងមែនទែនកុំចិត្តតែគេថាអូពាក្យស្នេហាជាតិស្នេហាជាតិស្រាប់តែនាំគ្នាទៅចូលលុយគេចាយលេងឥតប្រយោជន៍ណាបងប្អូនព្រោះអត់មានគម្រោងអីទាំងអស់រឿងធ្វើបែបហ្នឹងបើកាលណាគេធ្វើគេបង្ហាញភាពច្បាស់លាស់ពីរយ៉ាងម្យ៉ាងទី1បើរដ្ឋាភិបាលនឹងស្មោះត្រង់ណាគេប្រជុំជាមួយប្រជាពលរដ្ឋមកបើកវេទិកាសាធារណៈឲ្យប្រជាពលរដ្ឋសួរដេញដោលហើយគេបង្ហាញគម្រោងហ្នឹងហ៎គេធ្វើពីណាទៅណាកញ្ញានេះអត់ធ្វើអីផងហ្នឹងហើយទី2គម្រោងនេះធំហ៎លុយច្រើនណាជុំវិញប្រទេសមានលុយតិចឯណាដូច្នេះត្រូវឆ្លងកាត់សភាឲ្យសភាអនុម័តទៅមើលឲ្យសភាជួយជំរុញទៅមើលឲ្យសភាជួយបើកវេទិកាដើម្បីឲ្យមានការចូលរួមពីអង្គការក្រៅរដ្ឋាភិបាលផ្សេងផ្សេងទៀតណាកញ្ញាបាទនេះអត់មានអីទាំងអស់បងប្អូនស្រាប់គេថាចូលធ្វើមូលនិធិដាក់លុយធ្វើមូលនិធិទីបំផុតបងប្អូនចាំមើលដល់មូលនិធិហ្នឹងគឺហ៊ុនសែនហ៊ុនម៉ាណែតយកលុយទៅចាយឥតប្រយោជន៍បាទសូមបញ្ជាក់ប៉ុណ្ណឹងសិនបាទបាទប៉ុន្តែលោកកឹមសុខតើការដែលការរិះគន់របស់លោកពាក់ព័ន្ធទៅនឹងបញ្ហាមូលនិធិនេះអាចនឹងរងនឹងការរិះគន់ផ្សេងផ្សេងពីមជ្ឈដ្ឋាននានាថាលោកមិនចូលរួមក្នុងការជួយជាតិមិនស្រឡាញ់ទឹកដីមិនស្រឡាញ់ព្រំដែនដែរទេបាទលោកកឹមសុខលោកតាំងសាដាបងអូនរួមជាតិខ្មែរទាំងអស់បើនិយាយអំពីការកសាងប្រទេសជាតិនិងការការពារអធិបតេយ្យជាតិបូរណភាពទឹកដីរឿងពីរហ្នឹងគឺការកសាងជាតិហើយនឹងការការពារជាតិបូរណភាពទឹកដីមានចែងយ៉ាងច្បាស់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចែងយ៉ាងច្បាស់តែម្ដងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺការស្ដារកម្ពុជាឡើងវិញកសាងកម្ពុជាការពារបូរណភាពទឹកដីកម្ពុជាហើយប្រសិនបើមេដឹកនាំណាក៏ដោយបងប្អូនចងចាំណាគេថាគេចាំមើលអ្នកណាចូលមូលនិធិហ្នឹងខ្ញុំចាំមើលទៅវិញទេតើគេអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឬអត់បើអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី
បងប្អូនហើយមិនចាំបាច់ទៅធ្វើបកគកប្រកាសបង្កើតមូលនិធិអញ្ចឹងធ្វើអីទេមិនចាំបាច់ទេពីព្រោះនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺជាការការពារខ្មែរដ៏មានប្រសិទ្ធភាពបំផុតទី1ផ្ដល់អំណាចឲ្យប្រជាពលរដ្ឋតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ទី1ពេលនោះយើងអាចកសាងសេដ្ឋកិច្ចពាណិជ្ជកម្មការងាររបស់យើងមិនខ្វះទេនៅប្រទេសកម្ពុជានោះអឺរ៉ុបក៏ជួយសហរដ្ឋអាមេរិកក៏ជួយពលរដ្ឋខ្មែរមានជីវភាពល្អមានមោទនភាពចំពោះជាតិខ្លួនណាស់ណាទៅហ៊ានឈ្លានពានបាននេះអានឹងចំណុចទី1មិនមែនមករៃលុយពីប្រជាពលរដ្ឋបែបក្រីក្រវេទនាទៅឲ្យនោះទេមិនមែនធ្វើគេធ្វើអញ្ចឹងទេធ្វើអញ្ចឹងការពីជាតិអត់បានទេទី2ខ្ញុំចាំមើលដែរបើមិនអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអត់អាចការពារទឹកដីខ្មែរបានទេពីព្រោះអីពីព្រោះនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិយាយច្បាស់ថាប្រសិនបើយើងមានបញ្ហាជាមួយនឹងប្រទេសជិតខាងមានបញ្ហាតាក់ទងនឹងការឈ្លានពានរបស់ប្រទេសណាក៏ដោយស្នើទៅអង្គការមានសមត្ថកិច្ចរបស់អង្គការសហប្រជាជាតិអង្គការជំនាញរបស់អង្គការសហប្រជាជាតិឲ្យគេមកជួយជួយដោះស្រាយបញ្ហាសន្តិសុខរបស់យើងជួយដោះស្រាយបញ្ហាទឹកដីរបស់យើងហើយតាមរយៈអង្គការសហប្រជាជាតិយើងដឹងស្រាប់ហើយគឺមានបារាំងមានអីហ្នឹងអាចជួយដោះស្រាយបញ្ហាព្រំដែនរបស់យើងបានណាឃើញទេពីព្រោះអីខ្ញុំនិយាយដដែលទេពីព្រោះកាលណាដោះស្រាយបញ្ហាទឹកដីព្រំដែនរវាងប្រទេសពីរកាលណាប្រទេសទាំងពីរហ្នឹងអត់មានកម្លាំងបដំប្រសងគ្នាអត់មានកម្លាំងវហៈហើយគ្នាគេត្រូវការភាគីទី3ដាច់ខាតហ្មងពីព្រោះកាលណាកម្លាំងមិនប្រហាក់ប្រហែលគ្នាឧទាហរណ៍កម្ពុជានិងវៀតណាមអញ្ចឹងវៀតណាមសកាត់យកតែម្ដងហើយមេដឹកនាំនៅកម្ពុជាសប្ដាហ៍ថ្ងៃត្រកូលហ៊ុននឹងទៀតចាំតែបំរើវៀតណាមហ្នឹងដូច្នេះវៀតណាមលេបយកលេបយកតាមបច្ចេកទេសហ្មងបាទលេបយកតាមរបៀបឈ្លានពានហ្មងបាទប្រឡោះហើយគេត្រូវការភាគីទី3អញ្ចឹងបងប្អូនសម្រាប់ស្ថានភាពកសាងកម្ពុជាហើយនឹងការការពារបូរណភាពទឹកដីនេះណាបងប្អូនមេដឹកនាំណាក៏ដោយបងប្អូនចងចាំមេដឹកនាំណាដែលមិនវិលទៅកាន់ប្រជាធិបតេយ្យមិនគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមិនអាចដោះស្រាយបញ្ហាកម្ពុជាបានទេឥឡូវខ្ញុំមួយនេះហៅថាសង់ផ្លូវហើយស្រាប់តែសង់ផ្លូវហើយសេដ្ឋកិច្ចជាតិនៅតំបន់សង់ផ្លូវហ្នឹងដុនដាបមែនទែនដូចសប្តាហ៍ថ្ងៃអញ្ចឹងប្រជាពលរដ្ឋរត់អង្គច្រកឆ្នាំមិនបានផងអ្នកនៅទីប្រជុំជនអ្នកនៅទីក្រុងរកការងារមិនបានធ្វើផងនោះហើយចុះដល់ប្រជាពលរដ្ឋដែលទៅរស់នៅតាមតំបន់ជនបទផ្លូវធ្វើថ្មីស្អីក៏អត់មាននោះតែក៏រស់នៅមិនមិនអាចរស់នៅដដែលហ្នឹងមិនអាចរស់នៅទីនោះដដែលហ្នឹងហើយដូច្នេះយ៉ាងម៉េចតែអាចការពារទឹកដីបានទេអត់ទេអញ្ចឹងបងប្អូនពិចារណាឲ្យច្បាស់ណាការការពារកម្ពុជាត្រូវតែកសាងកម្ពុជាតាមខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យកម្ពុជានឹងមានសេដ្ឋកិច្ចខ្លាំងមិនមែនដោយលោកហ៊ុនសែនធ្វើសពថ្ងៃហ្នឹងទេមានអណាចដែលខ្ញុំហួសចិត្តលោកតាំងសារដាបណ្ឌិតសេដ្ឋកិច្ចផងរៀនតាំងពីបណ្ឌិតយោធានៅសហរដ្ឋអាមេរិកផងស្រាប់តែមកដោះស្រាយបញ្ហាជាតិទៅជាយកពន្ធប្រជាពលរដ្ឋហើយយកប៉ុន13បានប្រាក់ខែពីប្រជាពលរដ្ឋហើយបុករលួយធ្វើបាបជាតិហើយដល់ទៅពេលត្រូវសង់ផ្លូវសង់សាលារៀនសង់ទីពេទ្យគាត់ណាប៉ាពាក្យថាចាំមើលណាគេស្នេហាជាតិហើយទៅរៃលុយពីប្រជាពលរដ្ឋវិញទៅដែរវាមិនដឹងណាធ្វើអញ្ចឹងទេនៅលើលោកនេះវាអត់មានគឺប្រជាពលរដ្ឋគេបង់ពន្ធឲ្យមេដឹកនាំឲ្យមេដឹកនាំនឹងទៅដោះស្រាយបញ្ហាគេបងពុនឲ្យប្រាក់ខែអ្នកឯងឲ្យអ្នកឯងហ្នឹងបើដឹកនាំសេដ្ឋកិច្ចឲ្យល្អមកការពារជាតិឲ្យល្អដើម្បីយកលុយហ្នឹងមកកសាងផ្លូវកសាងសាលារៀនកសាងមន្ទីរពេទ្យដោះស្រាយបញ្ហាសង្គមមកកិច្ចដោះស្រាយបញ្ហាសុខភាពដោះស្រាយបញ្ហាអប់រំឲ្យប្រជាពលរដ្ឋមិនដូចលោកហ៊ុនម៉ាណែតស្រាប់តែយកប្រាក់ខែពីប្រជាពលរដ្ឋឲ្យដល់ទៅពេលត្រូវកសាងផ្លូវស្ពានសាលារៀនមន្ទីរពេទ្យទៅរៃលុយពីប្រជាពលរដ្ឋវិញបញ្ចុងត្រូវការរដ្ឋាភិបាលនឹងធ្វើអីអញ្ចឹងហើយបានជាគេចេះទៅនិយាយថាទុកធ្វើអីបញ្ចុងហ្នឹងបាទហើយចេះតែខឹងគេបាទដល់ម៉ោងពុករលួយបញ្ហាអំពើពុករលួយមិនចាត់ការការប្រមូលពុនយកតាមអំពើចិត្តដូចថាយើងដឹងហើយថាការប្រមូលពុនហ្នឹងគឺប្រមូលពុនហ្នឹងលោកកុងវិបុលហ្នឹងគឺថាអាល់ជេសេរ៉ាបានចុះផ្សាយហើយអ្នកណាក៏ដឹងដែរបាទលោកគុណញឹមអីហ្នឹងគឺថាសមេពុនហ្នឹងគឺថាបន្តតំណែងដូចថាពន្យាកំណើតឲ្យបានធ្វើការយូរទៀតលោកហ៊ុនសែនកាងពីក្រោយទៅទៀតចំណែក
នៅពេលដែលរំលោភយកដីប្រជាពលរដ្ឋវាយប្រជាពលរដ្ឋធ្វើបាបប្រជាពលរដ្ឋដេញចេញពីលំនៅឋានសពគ្រប់បែបយ៉ាងឥឡូវមើលតែតំបន់អង្គរហ្នឹងគ្មានដំណោះស្រាយទេឥឡូវហ្នឹងពាក់ព័ន្ធនឹងបញ្ហាប្រេកជីកហ្វូណនហ្នឹងអ្នកដែលនៅតាមប្រេកជីកហ្នឹងដែលរងនឹងផលប៉ះពាល់លំនៅឋានហ្នឹងអាចនឹងប្រឈមមុខទៀតអញ្ចឹងដូច្នេះបញ្ហាបាទបញ្ហាគឺថាកើតមានគេថាដោះស្រាយមិនចេញទេហើយនៅពេលដែលដល់ពេលដែលត្រូវប្រើពលរដ្ឋទៅសុំលុយប្រជាពលរដ្ឋថែមទៀតដើម្បីយកមកទេលោកកាន់សាដាប្រយ័ត្នគេលេងល្បិចមួយគេលេងល្បិចមួយគេបង្កើតមូលនិធិរៃលុយពីប្រជាពលរដ្ឋស្អាប់តែប្រជាពលរដ្ឋលោកក្រមានអ្នកណាទៅចូលលុយបានរាប់រយលាននោះពីព្រោះអាហេដ្ឋារចនាសម្ព័ន្ធជុំវិញប្រទេសនឹងមិនតិចទេណាមិនតិចទេទោះតែរដ្ឋាភិបាលមានសមត្ថភាពបង្កើតលុយមិនតរៃលុយពីប្រជាពលរដ្ឋក្រីក្របានទេអត់បានទេដូច្នេះស្អាប់តែគេបង្កើតលេសមួយថាអើឥឡូវគេរៃលុយពីប្រជាពលរដ្ឋណារៃទៅបាន10 20លានគេថាលុយនឹងតិចពេកចាប់តែគេបន្តប្រជាពលរដ្ឋវិញគេថាគេបង្កើតកម្មវិធីឲ្យគេបង្កើតមូលនិធិឲ្យមកពីប្រជាពលរដ្ឋនឹងមិនចូលលុយបាទគេធ្វើអត់បានតែទៅយ៉ាងវិញណាប្រយ័ត្នណាពីព្រោះហ៊ុនសែនហ៊ុនម៉ាណែតនឹងអារឿងបន្តប្រជាពលរដ្ឋនឹងធ្វើបាបប្រជាពលរដ្ឋនឹងក៏ផុយផ្លូវនឹងវាអាចអត់ចេះខ្មាសអៀនទេនេះមួយទៀតចំណុចមួយទៀតតាក់ទងនឹងព្រៃជីកហ្វូណនណាបាទបាទលោកដាងសាដាតាក់ទងនឹងព្រៃជីកហ្វូណនយើងពិចារណាមើលស្ថានភាពសេដ្ឋកិច្ចជាតិកំពុងធ្លាក់ចុះមែនទែនហើយអារឿងធ្លាក់ចុះហ្នឹងខ្ញុំមិនចាំបាច់ទៅនិយាយតាមយុវជនដែលគាត់ស្រាវជ្រាវនិយាយតាមណានិយាយតាមរដ្ឋាភិបាលហ៊ុនម៉ាណែតហ្នឹងតែមកធ្លាក់ចុះនៅត្រង់ណាចំណុច2ធ្លាក់ចុះទី1ប្រមូលពន្ធអត់គ្រប់ទេទាំងពន្ធដាទាំងពន្ធកយពាក្យថាប្រមូលពន្ធកយមិនគ្រប់ផែនការហ្នឹងមានន័យថាម៉េចគឺធ្លាក់ចុះណាប្រមូលពន្ធធ្លាក់ចុះហ្នឹងមានន័យថាម៉េចកាលណាធ្លាក់ចុះពន្ធកយមានន័យថាវិនិយោគពីក្រៅប្រទេសអត់មានទេណាក៏ធ្លាក់ចុះដែរសំទោសមិនអត់មានទេធ្លាក់ចុះដែរធ្លាក់ចុះពន្ធដារធ្លាក់ចុះពន្ធដារមានន័យថាម៉េចមានន័យថាចំណូលរបស់ប្រជាពលរដ្ឋនៅក្នុងស្រុកអ្នកលក់ដូរកំប៉ិចកំប៉ុកដែលគេទៅទាបស៊ីទីអីនោះក៏ធ្លាក់ចំណូលដែរមានន័យថាចំណូលពីក្រៅប្រទេសក៏ធ្លាក់ចំណូលខាងក្នុងក៏ធ្លាក់ចំណូលប្រជាពលរដ្ឋក៏ធ្លាក់ធ្លាក់ទាំងអស់ស្ថានភាពជាតិធ្លាក់ចំណូលហើយដល់ពេលគេអួតថាចែកបានក្រីក្របាន7លានអ្នកបានក្រីក្រសុខភាព7លាននេះខ្ញុំពិនិត្យមើលនៅពេលគេចែកបានក្រីក្រដល់7លាននេះហើយអាការចែកហ្នឹងមានបាតុភិតថាបពុទៅទៀតហើយចុះប្រជាពលរដ្ឋក្រីក្រដែលអត់បពុមិនដឹងប្រមាណលាននេះទៀតអញ្ចឹងមានន័យថាប្រជាពលរដ្ឋខ្មែរដែលក្រតាមរយៈទិន្នន័យរបស់រដ្ឋាភិបាលហ៊ុនម៉ាណែតមិនទៅជាង10លាននេះទេដែលក្រមែនទែនណាហើយប្រជាពលរដ្ឋក្រប្រមាណ10លាននេះយ៉ាងតិចហើយទៅនាំគ្នារៃលុយបាជាបរិវត្តមានលុយណានេះទី1ទី2គេអាចលេងល្បិចមួយទៀតណាលេងល្បិចថាឥឡូវហ្នឹងបញ្ហាយើងហ្នឹងគឺប្រជាពលរដ្ឋកំពុងតែបារម្ភអំពីបញ្ហាព្រំដែនដូច្នេះគេប្រមូលយកលទ្ធភាពលុយទាំងអស់ហ្នឹងទៅធ្វើហេដ្ឋារចនាសម្ព័ន្ធផ្លូវនៅតាមព្រំដែនវិញប៉ុន្តែធ្វើអត់បានទេគេគ្រាន់តែបង្កើតឡើងអញ្ចឹងណាហើយគេដកគម្រោងពីអាហ្វូណនហ្នឹងដែលចូលនោះមកវិញបាទគេថាគេរលេះមកគម្រោងហ្វូណនដៃជោមានន័យថាឈប់សាងសង់គម្រោងហ្វូណនដៃជោមើលទៅទៅមិនរួចអាចរលេះនឹងមួយទៀតបានន័យថាដោយសារតែប្រជាពលរដ្ឋមានពាក្យបាតុភិបរឿងព្រំដែនដូច្នេះគេ stop គេបញ្ឈប់ប្រជាហ្វូណនដៃជោទៅសិនហើយរកមូលនិធិយកទៅសាងសង់នៅហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនណែប៉ុន្តែតាមពិតទីបំផុតទៅអាលុយណាក៏អត់ដែរអាលុយជីកប្រេកហ្វូណនដៃជោក៏អត់អាលុយជីកប្រេកជីកហេតសំទុះសាងសង់ហេតហារញ្ញាសម្ព័ន្ធទៅតាមព្រំដែនក៏អត់ប៉ុន្តែបង្កើតលេសហ្នឹងបង្កើតកម្មវិធីហ្នឹងដើម្បីបង្កើតលេសថាអូដោយសារប្រជាពលរដ្ឋអត់ចូលរួមដូច្នេះយើងខ្វះលុយខ្វះកាក់ដូច្នេះប្រផិតប្រផាយឈប់ទៅអស់បដ ாய் ទៅទីបំផុតណាប្រយ័ត្នលេសហ្នឹងខ្ញុំមើលទៅរលេសទេបាទអរគុណច្រើនលោកគឹមសុកបងអូនអាចាហ្វីបាទបងបាទបងហើយហៅអាចាហ្វីបាទសម្រាប់បញ្ហារៃអង្គាសនេះយុវជននៅកូរ៉េយល់យ៉ាងម៉េចដែរបងក្រៅពីបងបាទអ្នកដតៃទៀតចំពោះអ្នកដតៃខ្ញុំមិនដឹងថាគាត់មានគំនិតបែបណាទេក៏ប៉ុន្តែចំពោះខ្ញុំមួយខ្ញុំវាគិតថារីរដ្ឋាភិបាលរងថ្ងៃនេះ
ដូចជាចំបង្ហាញនៅចំណុចដែលទុនខ្សោយរបស់គាត់តែម្ដងបង្ហាញឲ្យគេដឹងតែម្ដងថាគាត់អសមត្ថភាពក្នុងការដឹកនាំអមែនទែនអសមត្ថភាពមែនទែនហើយមួយទៀតគាត់អសមត្ថភាពខាងគ្រប់គ្រងថវិកាជាតិដែលជាថវិកាដែលតម្រូវដែលត្រូវកសាងប្រទេសជាតិហ្នឹងហើយគាត់បង្ហាញដោយខ្លួនឯងឲ្យគេឃើញដោយខ្លួនឯងតែម្ដងអញ្ចឹងបានន័យថាបងប្អូនដែលគាត់កំពុងតែតាំងចិត្តឲ្យរដ្ឋាភិបាលដកគម្រោងចេញពីគម្រោង CLV ហ្នឹងបើសិនជារដ្ឋាភិបាលគាត់នៅតែមិនអើពើជាមួយនឹងការធ្វើបាតកម្មនៅក្នុងប្រទេសកូរ៉េនេះទេពួកខ្ញុំគឺជាយុវជនគឺនៅតែបន្តធ្វើហើយធ្វើទៀតធ្វើហើយធ្វើទៀតធ្វើរហូតតែម្ដងបងបាទបងអាចាហ្វីប្អូនជាអ្នកលេចមុខលេចមាត់ច្រើនហើយប៉ាកែណាគឺខាងតែងចម្រៀងរ៉េបចេះរ៉េបចេះអីទៀតប្អូនរៀនរ៉េបហ្នឹងពីណាមកតែនេះគឺជាការស្រឡាញ់បងស្រឡាញ់ហើយដល់ពេលអញ្ចឹងទៅចង់ឃើញយើងតាមដាននៅសង្គមនេះមួយសង្គមខ្មែរយើងយ៉ាងម៉េចអញ្ចឹងយើងយកអារម្មណ៍បងនឹងយើងផ្ដោតជាមួយនឹងបទចម្រៀងអញ្ចឹងទៅហើយយើងទាំងដឹងថានៅក្នុងបច្ចុប្បន្ននេះគឺសម័យចម្រៀងគឺវាយលោកខ្លាំងអញ្ចឹងយើងអាចបញ្ជ្រាបបញ្ហាសង្គមយើងនៅតាមបទចម្រៀងបានអញ្ចឹងខ្ញុំក៏សម្រេចចិត្តធ្វើបែបហ្នឹងឯងបាទហើយតាំងពីបងប្អូនតែងបទចម្រៀងមកហ្នឹងបានប្រមាណបទហើយបងប្អូនអាចារ្យភីអូវាមិនមែនជាបទអីឲ្យនេះទេឲ្យជាដុំកំភួនទេក៏ប៉ុន្តែអ្វីដែលខ្ញុំធ្វើបទចុងក្រោយនេះគឺបទសំដីមាសលោកពូកែមលីនេះគឺខ្ញុំបានធ្វើលក្ខណៈ full បាទគឺបទនេះគឺមានអត្ថន័យជ្រៅបាទហ្នឹងហើយប្រហែលជាបងប្អូនបានដាប់ហើយបាទបទនេះគឺខ្ញុំបានផុសនៅក្នុងតាមបណ្ដាញសង្គមបាទហើយបទផ្សេងទៀតបងប្អូនមានកម្រងទៅសេដែរទេដូចថាពាក់ព័ន្ធនឹងព្រឹត្តិការណ៍ថ្មីថ្មីជាពិសេសដូចជាកម្រង CLV ក្តីការរែកគៀសលុយអីអញ្ចឹងក្តីហ្នឹងថាតើមានកម្រងអីផ្សេងទៀតដែរទេច្រើនបាទគឺច្រើនមែនទែនអញ្ចឹងហើយខ្ញុំមានកម្រងនឹងចេញបទចម្រៀងច្រើនចំពោះបញ្ហាសង្គមរឿងរដ្ឋាភិបាលរឿងអ្នកអគុណសន្តិភាពคล้ายๆនេះគឺមានច្រើនមែនទែនបាទបាទបងប្អូនអាចាហ្វីបងប្អូនរស់នៅប្រទេសកូរ៉េប្រមាណឆ្នាំហើយបាទខ្ញុំរស់នៅប្រទេសកូរ៉េនេះគឺ10ឆ្នាំហើយបង10ឆ្នាំហើយហើយការងាររបស់បងប្អូននៅទីនោះបងប្អូនធ្វើការបងប្អូនអីចឹងទៅដូចថាតើបើកលិចមើលប្រទេសខ្មែរវិញការដឹកនាំរបស់ប្រទេសខ្មែរយើងដឹងថាកូរ៉េហ្នឹងបើផ្ទៃដីនោះដូចទូចជើងស្រុកខ្មែរទេមិនចឹងហ៎បើបាទទូចបាទគាត់ភ្នំហ្នឹងមានភ្នំច្រើនដូចជាភ្នំ74%ភ្នំបាទ70%ជាងហើយប្រទេសកូរ៉េគឺថាកាន់តែរីកចម្រើនសូម្បីតែប្រព័ន្ធអេឡិចត្រូនិកប្រព័ន្ធបច្ចេកវិទ្យារបស់គេនោះគឺថាហក់ឡើងខ្លាំងសូម្បីនៅអាមេរិកនេះគឺមនុស្សភាគច្រើនដល់ជិះឡានកូរ៉េច្រើនបាទជិះឡានកូរ៉េប្រើទូរទស្សន៍ទូរស័ព្ទកូរ៉េបាទគ្រឿងប្រព័ន្ធអេឡិចត្រូនិកហ្នឹងរបស់កូរ៉េសឹងភាគច្រើនមែនទែនបាទហាក់ដូចជាវាយលុកទីផ្សាររបស់ជប៉ុនខ្លាំងណាស់នៅអាមេរិកនេះបាទបើដូចទូរទស្សន៍ដូច Sony របស់ជប៉ុន Panasonic របស់ជប៉ុនអីហ្នឹងលក់ចាញ់ Samsung ហើយនិង LG របស់កូរ៉េទៅណាបាទបាទបាទបងប្អូនអាចារ្យហ្វីបងប្អូនកលិចមើលទៅស្រុកខ្មែរវិញបងប្អូនមានទស្សនៈបែបណាបាទដើម្បីដូចថាចូលរួមចំណែកក្នុងការអភិវឌ្ឍជាតិហ្នឹងតើរដ្ឋាភិបាលគួរធ្វើបែបណាក្នុងនាមបងប្អូនជាយុវជនចង់បានទស្សនៈរបស់បងប្អូនបាទក្នុងនាមខ្ញុំជាយុវជនខ្ញុំតែងតែមានមតិខ្លះខ្លះដើម្បីរិះគន់ដើម្បីឲ្យរដ្ឋាភិបាលយើងគាត់ធ្វើការកែរំអដើម្បីស្ថាបនាទៅហើយកាលពីខ្ញុំមកកូរ៉េដំបូងនោះខ្ញុំមិនមានអ្វីដែលចង់និយាយពីបញ្ហាសង្គមអីទេពីព្រោះសង្គមមួយដែលខ្ញុំរស់នៅនឹងមកដល់សង្គមនេះគឺខ្ញុំផ្លាស់ប្ដូរចិត្តខ្លួនឯងតែម្ដងគ្មាននរណាគេមកដឹកនាំឬក៏អូសទាញខ្ញុំឲ្យមកជឿខាងនេះទេពីព្រោះពេលដែលខ្ញុំមកដល់ក្នុងប្រទេសមួយដែលគេមានការអភិវឌ្ឍនៅក្នុងប្រទេសមួយដែលមានប្រជាធិបតេយ្យពិតប្រាកដនៅក្នុងប្រទេសដែលមានសិទ្ធិសេរីភាពខ្ញុំក៏លេចទៅមើលក្នុងប្រទេសខ្លួនឯងគឺមានតែការបិទសិទ្ធិនិងការគៀបសង្កត់ការរំលោភបំពានដីធ្លីបាទអភិវឌ្ឍកន្លែងណាគឺប្រជាជនទឹកភ្នែកកន្លែងហ្នឹងហើយធ្វើឲ្យខ្ញុំផ្លាស់ប្ដូរចិត្តវាធ្វើឲ្យមានកំហឹងនៅក្នុងចិត្តនឹងវាកាន់តែឈឺទៅរហូតដល់ខ្ញុំទ្រាំរយៈពេល7ឆ្នាំដែលខ្ញុំមិនដែលបាននិយាយអត់និយាយទេបាទទើបតែពេលដែលខ្ញុំទ្រាំមិនបានបាទខ្ញុំបានចាប់ដើមនិយាយពីការឡើងកាន់ដំណាច់ពីមុនគឺជាឪបាទដល់ពេលកាន់កូនបានឡើងមកកាន់ដំណាច់មកភ្លាម
បាទចាប់ដើមប្រមូលពន្ធពីប្រជាពលរដ្ឋពីនឹងហើយដល់ខ្ញុំធ្វើឲ្យខ្ញុំវាក្តៅកាន់តែខ្លាំងទៅខ្លាំងទៅប្រជាពលរដ្ឋនៅក្នុងប្រទេស 80% ចឹងសឹងនឹង 90% ដែលមានជីវភាពមិនធូរធារបាទក៏ប៉ុន្តែគាត់បែរជាទីប្រមូលពន្ធបាទគៀបសង្កត់ប្រជាពលរដ្ឋថែមធ្វើឲ្យខ្ញុំឈឺចាប់រហូតបាទមកដល់ពេលនេះខ្ញុំនៅតែបន្តនិយាយបាទទាំងការនិយាយបងប្អូនបាទការនិយាយបងប្អូនការបញ្ចេញមតិរបស់បងប្អូនតាមបទចម្រៀងក្តី rap ក្តីតាមរបៀបកាយវិការតាមការឌឺដងអីក្តីការរិះគន់ក្តីនោះតើរងនឹងការកម្រៀបកំហែងអីណាមួយដែរទេបាទពេលថ្មីថ្មីនេះបាទចំពោះបញ្ហានេះគឺនិយាយថាខ្ញុំឡើងលែងខ្លាចតែម្ដងបាទការកម្រៀបកំហែងកម្រៀបមែនទែនតែម្ដងបាទគេប្រើរូបភាពអីខ្លះបងអូនបងអាចគេប្រើរូបភាពដូចជាម៉ែឪបងប្អូនដូចជាកម្រៀមដកប៉ាសពតម៉ែឪយើងហើយកម្រៀមឲ្យទូតមកចាប់បញ្ជូនយើងទៅខ្មែរអញ្ចឹងទៅបាទតាមគ្រប់បែបរូបភាពតែម្ដងជាពិសេសគឺមន្ត្រីរាជការឆាតមកកម្រៀមកំហែងយើងគ្រប់បែបគ្រប់យ៉ាងថាយើងមានសាច់ឈាមសាច់ញាតិបងប្អូននៅខ្មែរទាំងអស់ឲ្យយើងនឹងសម្រាក់ឲ្យយើងបញ្ឈប់នៅក្នុងការរីគុណឬក៏និយាយអ្វីបន្តទៅទៀតអញ្ចឹងវាមានច្រើនមករហូតដល់ខ្ញុំលែងយកចិត្តធុកដាក់ជាមួយនឹងការគម្រាមនឹងរហូតលែងខ្លាចតែម្ដងបាទឃើញមន្ត្រីរដ្ឋាភិបាលនិងសកម្មជនរបស់រដ្ឋាភិបាលព្រមទាំងក្រុមមួយចំនួនដែលអះអាងខ្លួនថាជាអ្នកសារព័ត៌មាននោះគឺថាបានចោតប្រកាន់បានហៅបងប្អូនពេញមាត់ថាសិតតែជាក្រុមឧទាមជ្រុលនិយមអីចឹងទៅតើចំណុចនេះបងប្អូនដូចថាប៉ះពាល់អារម្មណ៍ហើយទឹកចិត្តហើយបងប្អូនមានការភ័យខ្លាចបែបណាដែរទេបងប្អូនអាចាហ្វីបាទចំពោះខ្ញុំគាត់ថាមិនយល់ថាប្រជាពលរដ្ឋសាមញ្ញម្នាក់នៅក្រៅប្រទេសធ្វើការធម្មតាបែរជានិយាយបញ្ហាសង្គមធម្មតាបែរជាពួកគាត់ចាប់ផ្ដើមលៀបពណ៌បាទមកចោតប្រជាពលរដ្ឋដែលខំប្រឹងតវ៉ាដើម្បីប្រទេសជាតិខ្លួនឯងបែរជាចោតមកជាក្រុមឧទាមខ្ញុំមានអារម្មណ៍មួយថាខ្ញុំហួសចិត្តបែរទៅធ្វើឲ្យខ្ញុំអស់សំណោចខ្ញុំមានអារម្មណ៍ថាខ្ញុំចង់សរសើរពីពួកឯងប្រទេសមួយនេះយូរទៅកាន់តែយូរទៅសំបីតែមនុស្សធម្មតាប្រជាពលរដ្ឋធម្មតានិយាយបញ្ហាសង្គមធម្មតាធ្វើឲ្យពួកគាត់ខ្លាចញញើតបាទគ្រប់បែបយ៉ាងខ្ញុំមិនយល់លៀបពណ៌ពីមួយទៅមួយពីក្រុមមួយទៅក្រុមមួយដើម្បីវាយបំបាក់ស្មារតីយើងកុំឲ្យយើងនឹងនិយាយបញ្ហាសង្គមបន្តទៀតប៉ុន្តែវានៅតែធ្វើឲ្យខ្ញុំមិនបានធ្វើអីខ្ញុំអត់បានរងថ្ងៃបើសិនជាខ្ញុំមានរឿងអាស្រូវមួយដែលផ្ទុះឡើងវិញគឺប្រហែលជាមិនអាចឈរជើងបានទេគឺគេក្រុមគេយើងដឹងត្រាប់ហើយបងសារដាគាត់ជន់យើងដូចជន់មុតយើងឲ្យចូលក្នុងភកហ្មងគឺលែងហៅរួចតែម្ដងបាទបាទអរគុណច្រើនបងប្អូនអាចារ្យហ្វីចង់សួរបងប្អូនមួយសំណួរទៀតថាគេខាងស្ថានទូតហ្នឹងគេមកគម្រាមថាយ៉ាងម៉េចហើយគេមកអូសទាញបងប្អូនរបៀបម៉េចបាទហើយតើបងប្អូនអាចជួយចែករំលែកទៅអ្នកទេសនាបានទេអំពីតិចនិចរបស់ពួកគេបាទរឿងនេះគឺការស្ថានទូតគាត់មិនមានការគម្រាមកំហែងអ្វីយើងទេហ្នឹងហើយគាត់ថាការអូសទាញហ្នឹងគឺមានក៏ប៉ុន្តែខ្ញុំមិនចង់និយាយអ្វីឲ្យវាច្រើនទេព្រោះថាគេចង់តាក់តងយើងគឺចង់សួរសុខទុក្ខគ្នាទេគាត់តែនិយាយថាលក្ខណៈបែបហ្នឹងឯងបាទមិនមានអ្វីថាចេះចោះទេហ្នឹងហើយនេះអ្វីដែលខ្ញុំនៅរាល់ថ្ងៃហ្នឹងអញ្ចឹងមិនបានថាអូសទាញឈប់ឲ្យរីគុណមិនយ៉ាងឲ្យឈប់ឲ្យរីគុណឈប់អីទៅហ្នឹងហើយថ្នាក់ដឹកនាំប្រទេសកម្ពុជាឈប់រីគុណទៅលើនយោបាយនៃប្រទេសកម្ពុជាមិនចឹងហើយសម្រាប់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលធ្លាប់មានមន្ត្រីជាន់ខ្ពស់ណាខ្លះដែល message មកបងអូនដែលគម្រាមកំហែងបងអូននៅបងអាចាហ្វីបើសិនជាឲ្យចេញមុខដូចជាមិនទៅជាមានទេលក្ខណៈថាមិនងាយបញ្ចេញមុខទេដឹងស្រាប់ហើយបងសារដាខ្ញុំអ្នកណាដែលឆាតគម្រាមខ្ញុំមានផ្កាយមានអីចឹងខ្ញុំចូលចិត្តវាយបែបហ្នឹងគឺខ្ញុំដាក់រូបនៅលើហ្នឹងតែម្ដងអញ្ចឹងអ្នកដែលនេះមកគឺភាគច្រើនគឺជាសិទ្ធិជា account fake តែម្ដងបាទហ្នឹងហើយបាទបងប្អូនចាហ្វីកន្លងមកមានវីដេអូមួយ live ដោយអុកញ៉ាលេងនវត្រាជាអតីតពលករខ្មែរក្នុងប្រទេសកូរ៉េដែរក្នុងការប្រើភាសាគាត់ដូចសក្ឫតចង់ស៊ីសាច់បងប្អូនហៃវណ្ណានៅឯប្រទេសជប៉ុនឯណោះហើយក៏បានពមៀនគម្រាមដល់ក្រុមបាតកោមួយចំនួននៅក្នុងប្រទេសកូរ៉េខាងត្បូងដែរ
បងអូនក៏ជាអ្នកចូលរួមធ្វើបាតកម្មនៅក្នុងប្រទេសកូរ៉េខាងត្បូងកាលពីអំឡុងថ្ងៃទី16ខែសីហាកន្លងទៅនេះតើការគំរាមរបស់អុកញ៉ាលេងរបស់ត្រាបប៉ះទង្គិចហើយផ្លូវចិត្តបងអូនឬក៏ធ្វើឲ្យបងអូននឹងដូចថាភិតភ័យពីការហ៊ាននិយាយតទៅមុខដែរទេបងអូនអាចចាប់ពីចំពោះខ្ញុំជាមួយនឹងលោកអុកញ៉ាលេងល្បាតត្រាយហ្នឹងគឺវាគ្មានអ្វីដែលថាឲ្យខ្ញុំនឹងទៅរន្ធត់ចិត្តជាមួយក្នុងការគំរាមកំហែងសង្គ្រឹតថ្មិញដាក់អ្នកខាងក្រៅប្រទេសគឺអត់មានវាធ្វើឲ្យខ្ញុំប៉ះពាល់ដល់ផ្លូវចិត្តរបស់ខ្ញុំហើយខ្ញុំមានតែឃើញស្ថានភាពបែបហ្នឹងមានអារម្មណ៍ថាអាណិតគាត់ទៅវិញបាទដោយសាររាល់ថ្ងៃនេះគឺគាត់គ្មានការធ្វើផ្ទះធ្វើអីជូនប្រជាពលរដ្ឋណាទេបាទរងការជេរប្រមាថយ៉ាងណាក៏គាត់មិនខ្វល់ហើយគាត់ដឹងថាពីប្រមូលលុយបានមកគាត់ធ្វើបត់ចម្រៀងលើកជើងត្រោពងខាងបពួកគេអញ្ចឹងទៅបាទហើយរឿងដីធ្លីផ្ទះសំបែងគឺអត់មានគិតគូរឲ្យប្រជាពលរដ្ឋដែលរងគ្រោះប្រមាណដូចជា1000គ្រួសារជាងបើព័ត៌មានដែលខ្ញុំទទួលបាននៅខាងផ្លូវ 6A បាទគឺគ្មានដំណោះស្រាយអ្វីទេបាទក្រៅពីលើកជើងបពួកនឹងបើសិនជាមិនធ្វើអញ្ចឹងគឺមិនអាចរស់មិនអាចឈរជើងបានទេបាទអង្គាមួយហ្នឹងបាទបាទអរគុណច្រើនបងអូនអាចាហ្វីលោកគឹមសុខបាទលោកគឹមសុខពាក់ព័ន្ធទៅនឹងការគម្រាមកំហែងឆ្លងដែននេះគឺថាលោកដឹងស្រាប់ហើយក៏មានការគម្រាមកំហែងទៅដល់នោះអ្នកបាតកម្មនៅក្នុងប្រទេសអូស្ត្រាលីមិនថានៅកូរ៉េទេអ្នកនៅអូស្ត្រាលីនៅអីហ្នឹងនៅអាមេរិកនៅអីហ្នឹងសិតតែតាមគម្រាមបងប្អូនគេតាមចាប់ដោយលោកហៃវ៉ាណានៅជប៉ុនគេចាប់បងប្អូនប្រុសគាត់ឥឡូវមិនទាន់ដឹងថាព័ត៌មានហ្នឹងវាទៅជាយ៉ាងម៉េចទៅទៀតបាទបងប្អូនសមាជិករបស់អង្គការសមាគមសិទ្ធិបញ្ញវន្តខ្មែរហ្នឹងប្រមាណ4-5នាក់ហ្នឹងគេថាចាប់អស់លីងបាទតើចំណុចនេះលោកយល់យ៉ាងណាហើយសម្រាប់លោកវិញភ័យខ្លាចដែរទេសម្រាប់រូបលោកផ្ទាល់លោកកឹមសុខអំពីការគម្រាមកំហែងទៅដល់អ្នកដែលតែងតារិគុណអញ្ចឹងគេចាប់រិគុណអញ្ចឹងគេចាប់ឥឡូវចាប់ខ្លួនយើងបានគេចាប់បងប្អូនយើងអញ្ចឹងបាទខ្ញុំមិននិយាយអំពីខ្លួនខ្ញុំទេក៏ប៉ុន្តែខ្ញុំចង់ឲ្យប្រជាពលរដ្ឋខ្មែរពិនិត្យមើលស្ថានភាពប្រទេសជាតិយើងរដ្ឋាភិបាលតាំងពីលោកហ៊ុនសែនដល់លោកហ៊ុនម៉ាណែតអួតថារីចម្រើនណាស្អីក៏រីចម្រើនដែរអត់មានស្អីមួយធ្លាក់ចុះទេខ្ញុំសួរទៅវិញថាបារីចម្រើនដល់អញ្ចឹងដោយគាត់អួតដល់ហេតុអ្វីចាំបាច់គម្រាមកំហែងឆ្លងទ្វីបតាំងពីក្នុងស្រុកដល់ក្រៅស្រុកវាអត់មានការរីចម្រើនឯណាត្រូវប្រើនយោបាយគម្រាមកំហែងប្រជាពលរដ្ឋទេអត់មានទេបើមានការរីចម្រើនដោយលោកហ៊ុនម៉ាណែតអួតមែនវាមានតែប្រាកដទៅចាប់ដៃប្រជាពលរដ្ឋប្រាកដទៅអោបប្រជាពលរដ្ឋមិនបាច់រៀបលខោនឲ្យប្រជាពលរដ្ឋមកចាប់អោបចាប់ថើបអីទេពីព្រោះបើរីចម្រើនគឺប្រជាពលរដ្ឋចាំតែអបអរសាទរហ្នឹងប្រជាពលរដ្ឋក៏ស្រឡាញ់ណាស់សម្រាប់មេដឹកនាំណាដែលដឹកនាំប្រទេសដោយសេចក្តីស្មោះត្រង់និងរីចម្រើននោះប៉ុន្តែបើរីចម្រើនម្លឹងហេតុអីចាំបាច់គម្រាមប្រជាពលរដ្ឋម្ល៉េះហើយខ្ញុំពិនិត្យមើលស្ថានភាពក្នុងកម្ពុជាបច្ចុប្បន្នវាជានយោបាយមួយដែលដល់ផ្លូវទាល់ច្រកមែនទែនមិនដឹងថាដោះស្រាយតាមណាណាហើយឥឡូវនេះទោះបីជាលេងល្ខោនយ៉ាងម៉េចក៏លើកដាក់លេងសមហើយយកក៏យកលេងសមសម្ដែងធ្វើជាតួល្អក៏តួល្អលេងសមធ្វើតួគិតជាតិក៏គិតជាតិលេងសមខ្ញុំឧទាហរណ៍ថាលេងសមយ៉ាងម៉េចទៅបង្កើតមូលនិធិក្នុងការរៃលុយឲ្យប្រជាពលរដ្ឋទៅធ្វើហេដ្ឋារចនាសម្ព័ន្ធក៏ប៉ុន្តែតើអ្នកណាដែលធ្វើអញ្ចឹងការបង្កើតមូលនិធិបែបហ្នឹងបើគេមិនបោកប្រជាពលរដ្ឋទេគេគិតពីរយ៉ាងយ៉ាងតិចពីរយ៉ាងម្យ៉ាងទី1គេគិតអ្នកមានលទ្ធភាពគេមិនមែនទៅប្រកាសបង្កើតមូលនិធិហើយចាំមើលអាណាមិនចូលមិនគិតអំពីទឹកដីជាតិវាមិនមែនចង់ទេបើខ្លួនទៅបោកហ្នឹងយកលុយគេទៅចាយហ្នឹងគេចូលយ៉ាងម៉េចគេដឹងរឿងគេមិនចូលទេម្ល៉េះហើយគេត្រូវគិតអ្នកមានលទ្ធភាពបើគេជាអ្នកស្មោះត្រង់អ្នកណាមានលទ្ធភាពឧទាហរណ៍អង្គញា1300នាក់ខ្ញុំមិនដឹងថាឡើងដល់ប្រមាណទៀតទេឧទាហរណ៍1300នាក់ចុះឥឡូវអង្គញាម្នាក់មកលៀនទៅនាំមុខទៅ1300លៀនហើយហើយរដ្ឋាភិបាលបកការឥឡូវអង្គញាគេចូលលុយគ្នាហ្នឹងឯងបាន1300លៀនហើយបាទធ្វើផ្លូវពីណាទៅណា
ហើយឲ្យប្រជាពលរដ្ឋជួយបន្ថែមមកតាមលទ្ធភាពមន្ត្រីរាជការបាទប៉ុន្តែលោកគឹមសុខមកលៀនទៅតិចពេកព្រោះថាអុកញ៉ាលេងនបត្រាគ្រាន់តែចូលកាកបាទក្រហមលេងសោះ5ក្នុងរយៈពេល5ឆ្នាំគាត់ចូលឡើង25លានដុល្លារទៅហើយបាទដូច្នេះអាចឲ្យម្នាក់10លាន10លានអីចឹងទៅបានស័កសមបាទខ្ញុំឧទាហរណ៍ឲ្យតិចបំផុតទៅចុះបាទឲ្យតិចបំផុតទៅចុះណាថាម្នាក់លានវា1300លានហើយពពោះ1300នាក់បើសិនជាម្នាក់10លានវាច្រើនណាស់ណាម្នាក់10លានណាបាទម្នាក់10លានគឺ13000លានទេនេះ310000លានទេនេះមិនតិចទេណាមិនតិចទេបាទតែឡើយថាម្នាក់1លានចុះចេញក្បាលមកម្នាក់1លាននោះអត់មានផងហ្នឹងអត់មានអ្វីទាំងអស់ប៉ុន្តែខ្ញុំឆ្ងល់ចេះលោកកឹមសុខខ្ញុំឆ្ងល់ហើយខ្ញុំឆ្ងល់បាទសុំកាត់តិចខ្ញុំឆ្ងល់ចេះថាអ្នកបោះមេហ្នឹងមិនឃើញថាឲ្យច្រើនជាងគេបាទអ្នកដែលបោះមេបាទអ្នកដែលបោះមេបាទបាទបាទទៅឲ្យអ្នកដែលចូលលោកតាំងសាដាធម្មតាអ្នកបោះមេត្រូវបោះឲ្យច្រើនជាងគេមិនចឹងទេលោកកឹមសុខលោកតាំងសាដាយើងនិយាយអ្នកស៊ីផឹកទៅចុះមិនបាច់ទៅនិយាយអ្នកណាទេក្មេងៗគាត់ស៊ីផឹកស៊ីអីលោកតាំងសាដាចូលចិត្តហូបចុកអីវាមិនដាណាមិនបោះមេដាក់មុនគេហើយទៅបបួលគេផឹកគេវាមិនដាល់មានទេមែនអត់អាហ្នឹងនិយាយតាមក្បួនអ្នកស៊ីផឹកទៅចុះបើខ្ញុំមិនអ្នកស៊ីផឹកអីទេខ្ញុំធ្លាប់ជាអ្នកស៊ីផឹកដែរពីមុនអញ្ចឹងណាបាទខ្ញុំដាណាទៅសុកសុកបបួលបងអូនលោកតាំងសាដាចេញលុយមកស៊ីផឹកបងគ្នាបាទខ្លួនឯងមិនព្រមចេញលុយសូម្បីតែមួយរៀលវាមិនដែរមានចុះទេគាត់ដាក់ផុកខ្លួនឯងសិនអញ្ចឹងហ៊ុនសែនហ៊ុនម៉ណៃតកូលហ៊ុនហ្នឹងដាក់ប្រមាណឥឡូវហ្នឹងដាក់ប្រមាណលានបាទឬមួយមានដាក់ទេខ្លាចគេដឹងថាលុយហ្នឹងបានពីអំពើពុករលួយសូម្បីប្រធានាធិបតីអាមេរិកក៏នៅចេះស៊ីផឹកដែរហ្នឹងមិនអញ្ចឹងឯលោកកឹមសុខហើយរឿងអីលោកហើយបានខ្ញុំថារឿងអីលោកហ៊ុនសែនរងបែបហ្នឹងលោកហ៊ុនសែនហ្នឹងលោកហ៊ុនម៉ណៃហ្នឹងសុទ្ធតែអ្នកបែរស៊ីផឹកបាទមួយវិញទៀតគេមិនដែលធ្វើបែបហ្នឹងទេលោកតាំងសាដាឧទាហរណ៍ថាបើគេធ្វើផ្លូវគេបង្ហាញផ្លូវហ្នឹងប្រមាណ100គីឡូនៅក្នុងផែនការនេះអត់មានផែនការអីទាំងអស់អត់មានទាំងអស់ប្រមាណ100គីឡូនៅក្នុងផែនការគេប្រាប់ថាអើអង្គការចូលប៉ុណ្ណេះហើយជួយបានប៉ុណ្ណេះគីឡូរដ្ឋាភិបាលអាចសង់បានប៉ុណ្ណេះគីឡូមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធបើសិនជាពួកគាត់ចូលហ៊ុនប្រាក់ខែប្រមាណអញ្ចឹងទៅប្រមាណខែហ្នឹងអាចសង់ប៉ុណ្ណេះគីឡូអញ្ចឹងប្រជាពលរដ្ឋបងប្អូនអរគុណណាស់បងប្អូនបងប្អូនជួយប្រាក់ខែណាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធរដ្ឋាភិបាលទូទៅប៉ុន្តែឥឡូវបងប្អូនអាចជួយថែមទៀតទេណាមកកំណត់នេះប្រហែល10 20គីឡូណាយើងខ្វះលុយប៉ុណ្ណេះអាហ្នឹងបានសមអាហ្នឹងបានជាអ្នកដែលមានគម្រោងច្បាស់លាស់ក្នុងការគិតប្រទេសជាតិនេះអត់ផងហ្នឹងស្អីក៏អត់ទាំងអស់បាទហើយគេគាត់តែចេញកដាមកសន្លឹកមកគេថាហ្នឹងមកអ្នកមិនចូលគឺមិនស្នេហាជាតិទោះតែអ្នកចូលលួយឲ្យគេចាយបានស្នេហាជាតិងាប់ហើយអាណាគេដែរធ្វើអញ្ចឹងទៅដើរសួរស្រុកគេមើលក្រែងហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងនិយាយថាខ្លួនហ្នឹងមានតំណែងតំណងល្អជាមួយកូរ៉េជាមួយជប៉ុនណាស់ហីមិនទៅមើលស្រុកគេមើលគេធ្វើម៉េចបាទស្រុកគេគេខ្លាចពលរដ្ឋណាស់ពលរដ្ឋបងពុនពលរដ្ឋបងពុនលុយពលរដ្ឋណាបងប្អូនប្រជាពលរដ្ឋខ្ញុំជំរាបបងប្អូនម្ដងទៀតអាលុយដែលរដ្ឋាភិបាលចាយហ្នឹងគឺលុយពលរដ្ឋណាប៉ុន្តែមិនមែនមានតែពលរដ្ឋម្នាក់អាចទៅដកចាយបានទេគឺលុយពលរដ្ឋយើងទាំងអស់គ្នាអាលុយដែលរដ្ឋាភិបាលចាយហ្នឹងបើប្រាក់ខែក្ដីសេវារដ្ឋបាលសេវាសង្គមមកកិច្ចតើឲ្យលោកហ៊ុនតើក្រសេរបស់លោកហ៊ុនសែនស្លៀកហ្នឹងក៏ជួយក្រសេរហ៊ុនសែនក្រសេរហ៊ុនម៉ាណែតក៏វត្តកហ៊ុនសែនក៏វត្តកហ៊ុនម៉ាណែតឯកសណ្ឋានប៉ូលីសពេអឹមទៅហ៊ានបដាប់អាវុធម៉ូតូឡានឯពួកនោះជិះហ្នឹងគឺថាលុយប្រជាពលរដ្ឋទាំងអស់បងប្អូនដល់លុយបងប្អូនទាំងអស់ប៉ុន្តែពាក្យថាលុយបងប្អូនហ្នឹងមិនមែនមានន័យថាបងប្អូនអាចទៅដកចាយម្នាក់ម្ដងម្នាក់ម្ដងខ្ញុំទៅដកចាយក្នុងកើតនេះអត់ទេជាលុយពុនគឺបាទលុយពុនបងប្អូនបងប្អូនទៅលុយហ្នឹងនៅក្នុងកន្ត្រកថាវិការជាតិឬនៅធនាគារជាតិលុយហ្នឹងណារួចហើយរដ្ឋាភិបាលគ្រាន់តែមានតួនាទីកាតព្វកិច្ចចាយលុយនឹងឲ្យបានត្រឹមត្រូវដើម្បីបម្រើសេវាជូនបងប្អូនវិញផ្លូវឧទាហរណ៍ធ្វើផ្លូវស្ពានសាលារៀនមន្ទីរពេទ្យសេវាសង្គមមកិច្ចសេវាសុខាភិបាលអប់រំជួយបងប្អូនមានជំងឺធ្ងន់ជំងឺស្រាលអីទាំងអស់ហ្នឹងណាការពារសន្តិសុខបងប្អូននោះគឺថា
ត្រូវបម្រើសេវាហ្នឹងឲ្យជូនបងប្អូនដោយគម្រោងច្បាស់លាស់គ្មានអាណាទៅសុកសុកដាក់កណ្ដាស់មកសន្លឹកមកថារៃលុយរៃលុយដើម្បីធ្វើហេដ្ឋារចនាសម្ព័ន្ធអាណាមិនចូលរួយអាហ្នឹងមិនស្នេហាជាតិងាប់អាណាគេដែរធ្វើចឹងទៅដើរមើលស្រុកគេមើលហើយបើថាអូវចុះអូវរៀនត្រឹមតែថាថាអនុវិទ្យាល័យព្រោះសម័យពីមុនបើប្រៀបធៀបឥឡូវគាត់អាចសិក្សាត្រឹមអនុវិទ្យាល័យមិនមែនបឋមទេប្រៀបធៀបហ្នឹងណាថាអូវចុះត្រឹមអនុវិទ្យាល័យជំនាញតែបាញ់កំភ្លើងហើយកូននេះកូនមានជំនាញល្អណាជំនាញទី1រៀនខាងយោធានៅរាជបណ្ឌិតសភាយោធាអាមេរិកបាទអាជំនាញនៅរាជបណ្ឌិតសភាយោធាអាមេរិកហ្នឹងលោកតាំងសាដាគេមិនបង្រៀនតែបាញ់កំភ្លើងទេណាគេពង្រៀនអំពីការគ្រប់គ្រងគេពង្រៀនអំពីការការពារជាតិគេពង្រៀនអំពីការគ្រប់គ្រងប្រទេសរបៀបគ្រប់គ្រងជាន់ខ្ពស់ហ្មងណាប៉ុន្តែហេតុអីបានជាស្រាប់តែមកដល់ដឹកនាំប្រទេសប៉ុន្តែរួមគ្នាលោកកំសុកដឹងស្រាប់ហើយថាអ្នកដែលចប់ PhD មួយចំនួននៅតែធ្វើការក្រោមការបង្គាប់បញ្ជារបស់គេនោះហើយវាដូចជាស្ដាយបដោះអញ្ចឹងបាទដូចថាវាដោះទៅវាទើកម្រប់ឆ្នាំងដោះទៅរួចវាធ្វើទៅធ្វើប៉ុណ្ណឹងបាទហើយគេបោចយកទៅធ្វើមហូបទៅត្រង់ហ្នឹងលោកតាសាដាត្រង់ណាដែលខ្ញុំចង់បញ្ជាក់ដែលខ្ញុំចង់បញ្ជាក់អរគុណលោកតាសាដាដែលខ្ញុំចង់បញ្ជាក់ថាដើម្បីការពារជាតិណាបាទបើឲ្យគ្រប់គ្នាមានសេរីភាពអនុវត្តនៅសិទ្ធិរបស់ខ្លួននិងជំនាញរបស់ខ្លួនអានោះបានការពារជាតិបានគ្មានអាណាទៅសុកសុកអង្គុយរៃលុយម្នាក់4 10ដុល្លារឲ្យទៅថាការពារជាតិទៅវាអត់មានទេនៅលើលោកនេះកុំទៅជឿគេថាប្រជាពលរដ្ឋមានសិទ្ធិនិយាយជាបណ្ឌិតខ្លះហ្នឹងគាត់និយាយខុសជួនកាលគាត់អត់ដឹងទេសូម្បីតែបណ្ឌិតកិច្ចការព្រំដែនអីហ្នឹងក៏ដោយគាត់ត្រូវការរៀនពីប្រជាពលរដ្ឋដែរពីព្រោះអីប្រជាពលរដ្ឋគាត់នៅតាមព្រំដែនគាត់ដឹងថាអាកន្លែងណាវាបាត់ដីកន្លែងណាគេយកបាទមិនមែនសុកសុកបណ្ឌិតហ្នឹងទៅសើទៅប្រមាថមើលថាដីនេះបាត់ដីនេះមិនបាត់ទេមិនមែនទេវាអត់ចុងទេផែនទីក៏ត្រូវចេះមើលឧបករណ៍វោះដីក៏ត្រូវចេះប្រើហើយនឹងបច្ចេកទេសផ្សេងច្បាប់ក៏ត្រូវចេះព្រមទាំងក៏ត្រូវចេះស្ដាប់ប្រជាពលរដ្ឋនៅតាមព្រំដែនដែរឃើញទេបាទអាហ្នឹងត្រូវស្ដាប់អញ្ចឹងណាត្រូវស្ដាប់ប្រជាពលរដ្ឋផ្ដោតសេរីភាពឲ្យប្រជាពលរដ្ឋនិយាយបើតាំងការពិតថាព្រំដែននោះវាយ៉ាងម៉េចដោយព្រះអង្គចន្ទនីអញ្ចឹងព្រះអង្គនិមន្តទៅសើតាមតែគេចង់ហ្នឹងស្ាប់ទៅដល់កន្លែងមួយប្រជាពលរដ្ឋថាណោះដីកណាពីមុននៅនោះឥឡូវវៀតណាមយកបាត់ហើយគេអត់ឃើញផេករបស់សម្ដេចដៃចូលថតផងកន្លែងនោះប្រាប់ព្រះអង្គចន្ទមនីទៅថានោះព្រះអង្គនៅកន្លែងនោះណាដីកណានោះខ្ញុំអសោចមែនទែនអសោមែនទែនអសោប្រជាពលរដ្ឋខ្មែរដែលគាត់រងទុក្ខមួយទៀតត្រូវបើកឱកាសឲ្យអ្នកមានជំនាញមានសមត្ថភាពច្រើនណាស់នៅស្រុកខ្មែរយើងច្រើនណាស់មែនលោកហ្សង់ហ្វ្រង់ស្វ័រតាន់មែនលោកសុកទូចមែនលោកមួយចំនួននៅរាជជំនិតសុភីនោះក៏អត់ចេះទេមែនក៏អត់ចេះទេក៏មែនចង់ទេគាត់ចេះប៉ុន្តែមិនឲ្យគាត់ប្រើសមត្ថភាពដោយពេញលេញរបស់គាត់ណាមិនឲ្យគាត់ប្រើសមត្ថភាពដែលគាត់ចេះដើម្បីបំរើជាតិយកពួកគាត់ទៅត្រឹមតែពង្វក់ធ្វើសារិកាឲ្យនិយាយតាមអាក្របខណ្ឌនឹងដែននយោបាយរបស់គេធ្វើចង់ជាតិមិនរីកចម្រើនឥឡូវទៅហត់ថារឿងមូលនិធិនេះបើជ័យគ្នាមែនទេគេនឹងរកឃើញថាអូធ្វើអញ្ចឹងមិនត្រូវធ្វើអញ្ចឹងគេប្រតិកម្មងាប់ហើយបើមិនជឿឲ្យបណ្ឌិតនឹងគាត់និយាយឲ្យចេញពីសតិសម្បញ្ញៈរបស់គាត់មកគេថាអូធ្វើអញ្ចឹងគេប្រតិកម្មងាប់ហើយអត់មានគម្រោងអីសោះដាក់កណ្ដាស់មកសន្លឹកឲ្យរៃលុយប្រជាពលរដ្ឋអញ្ចឹងលោកតាំងសាដាដែលមើលរឿងកំ plaign រឿងកំ plaign អាចារ្យបោកដាក់មីក្រូមួយរៃលុយដែររៃលុយខ្ញុំឃើញគេបង្ហោះពេញតែ Facebook នោះកដាស់មកសិលឹកកដាស់កឋិនមកសិលឹកអញ្ចឹងទៅកឋិនដឹងតាំងពីកាលទេដាក់តកាលទៅវេលាមិនត្រូវផងហើយទៅបោកយាយទៅអត់ចេះអសអបនផ្កាកឋិនបនផ្កាកឋិនដាក់ផ្លែមីក្រូកង់តាមភូមិណាបាទហើយខ្ញុំមើលរិខិតរបស់ហ៊ុនសែនហ៊ុនម៉ាណែតនឹងដូចអាចារ្យដាក់មីក្រូអូសកង់ហើយនឹងមានលិខិតបនកឋិនឬក៏បនផ្កាអីនឹងដើររៃលួយតាភូមិយើងដូចខ្ញុំគាត់ថាហ៊ុនសែនហ៊ុនម៉ាណែតមិនដាក់តាមកង់ដាក់តាមម៉ូតូអីទេ
ដាក់លើ Facebook បង្ហោះលើ Facebook ដើម្បីរៃលុយគឺដូចគ្នានឹងបេះបិទហើយបងប្អូនចាំមើលនៅលទ្ធផលគ្មានអីទេបាទអាចារ្យហ្នឹងគាត់អាចារ្យដែលបងហ្នឹងគាត់រៃលុយបានហើយគាត់យកទៅផឹកហ្នឹងឬក៏ចិញ្ចឹមប្រពន្ធក្មេងមួយលាក់ហ្នឹងបាទហើយចំណែកឯសម្ដេចហ៊ុនសែនសម្ដេចហ៊ុនម៉ាណែតហ្នឹងក៏គ្មានអីខុសពីហ្នឹងដែរទៅចាយគ្នាគាត់ហ្នឹងបាទនេះមានមួយលាក់ស្អីជាច្រើនទៀតអញ្ចឹងរបស់គាត់អញ្ចឹងបាទប្រពន្ធអំពើរលួយប្រទេសផ្ដាស់ហ្នឹងឃើញទេបាទដូចជាបងប្អូនអើយឈប់ចាញ់បោកអាឡបិចក៏វាដូចជាលើកគុកពេកហើយហើយបងប្អូនជិតតែចូលលុយហើយនាំគ្នាបង្ហោះខ្ញុំមើលបងប្អូនដែលចូលលុយណាខ្ញុំមើលពីរយ៉ាងម្យ៉ាងទី1អូប្រជាពលរដ្ឋខ្មែរយកចិត្តទុកដាក់ស្រឡាញ់ទឹកដីជាតិខ្លួនណាគេគ្រាន់តែនិយាយថាគេស្រឡាញ់ទឹកដីដាក់กระดาษបន់ផ្កាឬกระดาษកឋិនមួយចូលលុយនាំគ្នាចូលលុយកកណាចំណុចទី1គឺថាអូប្រជាពលរដ្ឋខ្មែរគឺថាស្រឡាញ់ស្រឡាញ់ទឹកដីជាតិរបស់ខ្លួនណាប៉ុន្តែទី2ខ្ញុំអាសូរមែនទែនអាសូរថាជុំមេដឹកនាំហើយមេដឹកនាំហេតុអីក៏បោកប្រជាពលរដ្ឋស្រស់ស្រស់ម្ល៉េះក្នុងរឿងអញ្ចឹងបាទធ្វើឲ្យប្រជាពលរដ្ឋមានកង្វល់ហើយចាញ់បោកមេដឹកនាំដែលគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួននឹងទៀតមែនទែនបងប្អូនចាំមើលទៅវាគ្មានបានប្រមាណខ្ចូលអីទេហើយតាមពិតទៅគេគ្រាន់តែធ្វើអាព្រឹត្តិការណ៍ហ្នឹងឲ្យបងប្អូនប្រជាពលរដ្ឋនឹកឃើញអស់រៃលុយរៃលុយគ្នាមកកាក់មកសេនមកកាក់មកសេនចូលទៅខ្វល់ខ្វាយតែរឿងរៃលុយខ្វល់ខ្វាយតែរឿងរៃលុយនោះក៏ប៉ុន្តែហ៊ុនសែនហ៊ុនម៉ាណែតជាមួយវៀតណាមហ្នឹងក៏ពុកតែខុបខិតគ្នាមិនដឹងមានកិច្ចព្រមព្រៀងប្រមាណទៀតនៅ CLV នោះតំបន់ត្រីកោណអភិវឌ្ឍន៍នោះគេធ្វើយ៉ាងស្រួលណាប្រយ័ត្នប្រយែងអរគុណច្រើនលោកកឹមសុខបងអាចាហ្វីបងដឹងស្រាប់ហើយថានៅពេលដែលមានការរីកគុណខ្លាំងពាក់ព័ន្ធទៅនឹងបញ្ហា CLV នេះគឺថាលោកហ៊ុនសែនបានឲ្យក្មេងៗតូចតូចតាមសាលានឹងគឺថាចេញមកគ្រប់គ្រងគម្រោង CLV ទាំងលោកសង្ឃទាំងគ្រូបង្រៀនទាំងមន្ត្រីរាជការចេញមកគ្រប់គ្រងតើលោកគិតបងគិតថាអាចរន់នៃការរៃអង្គាសលុយនេះលោកហ៊ុនសែននឹងអាចធ្វើអញ្ចឹងទៅទៀតដែរទេបាទបញ្ហានេះខ្ញុំដូចជាមិនយល់អ្វីដែលគាត់ធ្វើដែរខ្ញុំកំពុងតែឆ្ងល់ថាប្រទេសមួយទាំងមូលហេតុអីក៏ត្រូវគៀងគោគ្នាគៀងគោវិជាបរដ្ឋក៏ដូចជាអ្នកខ្លះត្រូវគម្រាមកំហែងឲ្យទៅគ្រប់គ្រងគម្រោងអ្វីមួយខ្ញុំមិនយល់ត្រង់នឹងដែរហើយរឿងការរៃថវិកានេះក៏ដូចជាខ្ញុំបាននិយាយអញ្ចឹងតែគាត់បង្ហាញនៅចំណុចតែអសន្តអាកាហៅថាអសមត្ថភាពក្នុងការដឹកនាំនៅប្រទេសជាតិហ្នឹងហើយគាត់បង្ហាញដោយខ្លួនឯងតែម្ដងហើយបើសិនជាបងប្អូនយើងយល់ហើយនឹងគិតដល់នឹងឃើញថាវាបែបណាបាទហើយមែនទែនទៅការដឹកនាំរបស់សម្ដេចហ៊ុនម៉ាណែតគឺនៅតែក្រមការគ្រប់គ្រងរបស់ឪពុករបស់គាត់ដដែលបាទហើយរាល់ថ្ងៃឪពុកគឺជាប្រធានព្រឹទ្ធសភាក៏ប៉ុន្តែក្នុងកិច្ចការនយោបាយរដ្ឋមន្ត្រីគឺឪពុករបស់គាត់ជាអ្នកដើមកំណត់ទាំងអស់តែម្ដងហើយក្នុងការរៃអង្គាសលុយនេះគឺក៏ជាកំណត់របស់ឪពុករបស់គាត់ដែរតែអញ្ចឹងវាធ្វើឲ្យខ្ញុំវាគ្រាន់តែឆ្ងល់ថាទូទាំងពិភពលោកនេះគឺមានកម្ពុជាមួយហើយបាទនៅក្នុងការអភិវឌ្ឍប្រទេសទៅរៃអង្គាសលុយពីប្រជាជនរបស់ខ្លួនឯងទាំងដែលប្រជាជនខ្លួនឯង 80% ហើយបាទដែលរស់នៅយ៉ាងលំបាកវេទនាហើយក៏បងធនាគារសឹងតែមិនគ្រប់ផងរាល់ខែហើយឥឡូវមករៃអង្គាសបន្ថែមចេះទៀតខ្ញុំមិនដឹងថាត្រូវនិយាយអ្វីឲ្យលឺនឹងទេវាហួសចិត្តហើយបាទលោកបងអាចាហ្វីតើបងគិតថាគម្រោងរៃអង្គាសរបស់លោកហ៊ុនសែននេះនឹងមានអុកញ៉ាមួយចំនួនដែលតកែក្រុមហ៊ុនមួយចំនួនហ្នឹងគឺថាអាចនឹងប្រកាសខ្សែធនដែរទេឧទាហរណ៍ថាឥឡូវហ៊ុនសែនលោកហ៊ុនសែនដាក់សម្ពាធថាអុកញ៉ាម្នាក់ត្រូវចូលប្រមាណលានអញ្ចឹងណាព្រោះថាអុកញ៉ាខ្លះហ្នឹងក៏អត់មានលុយទេនៅក្នុងបែងបាទលុយគាត់បបល់ទាំងអស់អញ្ចឹងទៅពេលខ្លះហ្នឹងក្រុមហ៊ុនក៏ខាតអាសេដ្ឋកិច្ចក៏មិនដើរប្រទេសជាតិហ្នឹងក៏វក់វីអារឿងពាក់ព័ន្ធនឹងការប្រមូលលុយមិនចេះចប់អញ្ចឹងទៀតឥឡូវលុយណាលុយត្រូវការរីទៅធ្វើផ្លូវលុយណាលុយត្រូវតែពង្រឹងបាក់តាមមូលដ្ឋានឥឡូវនឹងជិតដល់នេះហើយគឺលោកហ៊ុនសែននឹងកំពុងតែជំរុញឲ្យមន្ត្រីរបស់គាត់នឹងចុះពង្រឹងប៉ាទៀតហើយកាលណាចុះពង្រឹងប៉ាហ្នឹងគឺថាលោកដឹងស្រាប់ហើយត្រូវចាយលុយបាទមានមន្ត្រីមានខ្មែរមួយចំនួននៅក្រៅប្រទេសនេះគេចូលមួយចំនួនមុនក្រោយបោះឆ្នោតទៅនឹង
បាទចាយលុយ credit card ហ្នឹងអស់ទាំង10000ទាំង10000ទៅចូលរួមនៅក្នុងគេយកបងបាទយកបងជាមួយនឹងរដ្ឋាភិបាលកម្ពុជាដូច្នេះលុយដែលខ្លួនឯងជពាក់ធនាគារដកលុយបែងនៅនេះយកទៅចាយនៅស្រុកខ្មែរដល់ពេលទៅដល់ពេលនៅស្រុកខ្មែរប្រាក់ខែតិចបាទប្រាក់ខែតិចហើយសងអាលុយដែលខ្លួនឯងខ្ចីធនាគារមិនទាន់បាទដល់ឥឡូវចាប់ដើមអ្នកខ្លះហ្នឹងអេដូចចង់ដកថយដូចចង់ត្រឡប់មកអាមេរិកវិញដូចចូលដើមបាទដូចចូលដើមបាទសម្រាប់ប្អូនអាចារ្យហ្វីបើសិនជាថ្ងៃណាមួយនេះខ្ញុំសូមសួរសំណួរផ្ទាល់ខ្លួនមួយណាថ្ងៃណាមួយរដ្ឋាភិបាលគេបញ្ជូនភ្នាក់ងារគេលួងលោមគេចង់ឲ្យប្អូនហ្នឹងថាឥឡូវប្អូនអាចារ្យហ្វីហ្នឹងបកកែរីគុណបកកែច្រៀងបកកែអីអីរ៉េបអីចឹងណាឥឡូវនេះខាងរដ្ឋាភិបាលគេមានទួលនីតិនេះមានតំណែងនេះឲ្យប្អូនអាចប្អូនអាចទទួលយកបានទេត្រឹមជារដ្ឋលេខាធិការឬត្រឹមជាអនុរដ្ឋលេខាធិការអីចឹងណាតាមក្រសួងអីចឹងដូចក្រសួងការងារអីចឹងទៅព្រោះយើងជាពលករនៅកូរ៉េអញ្ចឹងភាគច្រើនគេរុញទៅក្រសួងការងារក្រសួងអីចឹងទៅបងប្អូនយល់យ៉ាងម៉េចដែរបើថ្ងៃណាមួយមានឱកាសអញ្ចឹងបងប្អូនចាប់យកឱកាសហ្នឹងដែរទេតាមពិតទៅខ្ញុំដូចជាអត់មានសម័យដល់ពេលប៉ុណ្ណឹងបងដោយសារបើឲ្យខ្ញុំសម័យចង់តែឃើញឲ្យប្រជាពលរដ្ឋខ្មែរយើងហ្នឹងរស់មានជីវភាពធូរធារដូចប្រទេសដែលខ្ញុំកំពុងតែរស់នៅសពថ្ងៃនេះពីព្រោះថ្ងៃនេះគឺខ្ញុំរស់បែបគេហៅថាក្តីសុខរបស់ខ្ញុំទៅហើយខ្ញុំមិនចង់បានមុខតំណែងឯណាទៅវេទនាជាមួយនឹងឋានៈដឹកនាំទេគាត់ដឹកនាំប្រទេសគាត់ដឹកនាំបែបគាត់ទៅក៏ប៉ុន្តែខ្ញុំសូមថាឲ្យបានប្រជាពលរដ្ឋរស់នៅមានការហូបចុកគ្រប់គ្រាន់រស់នៅដោយមានសិទ្ធិសេរីភាពគ្រប់គ្រាន់ខ្ញុំនិយាយមែនតើបើសិនជាសម្ដេចនាយករដ្ឋមន្ត្រីរាល់ថ្ងៃគាត់សាប្រកាសថាអញ្ចឹងឥឡូវបងប្អូនណាខ្លះដែលមានការតឹងទ្រូងឬក៏តឹងចិត្តណាសូមកាន់ក្បាលមីក្រូមកផ្ទះមួយហើយនិយាយពាក្យក្នុងចិត្តនិយាយថាតើរាល់ថ្ងៃនេះការដឹកនាំរបស់ខ្ញុំយ៉ាងម៉េចដែរហើយកុំមានការចាប់ចងគាត់ឲ្យគាត់និយាយជាពាក្យពិតខ្ញុំជឿថាដាក់តែម្នាក់មកវាស់ទេក៏អាចខ្យល់ចាប់ងាប់ដែរនាយករដ្ឋមន្ត្រីហោះថ្ងៃនិយាយអានេះនិយាយពាក្យមួយដែរដែលថាខ្ញុំនិយាយឲ្យច្បាស់តិចណាហ្នឹងហើយប៉ុន្តែរងថ្ងៃអត់ហ៊ានទេអត់ហ៊ានឲ្យប្រជាពលរដ្ឋនិយាយទេគឺឲ្យតែនិយាយគឺចាប់ឲ្យតែនិយាយគឺបិទសិននិយាយរួមគឺនិយាយមិនបានទេហ្នឹងហើយអញ្ចឹងបើបញ្ជាក់ទៅឲ្យឃើញថាគាត់រងថ្ងៃគឺគាត់ខ្លាចណាស់គាត់ខ្លាចក្រុមគ្រួសាររបស់គាត់អស់អំណាចទៅគឺចប់មានន័យថាគឺសូន្យតែម្ដងយើងបានឃើញជាមេរៀនស្រាប់ហើយបាទទូទាំងពិភពលោកអ្នកដែលដឹកនាំផ្ដាច់ការពេលដែលដល់ថ្ងៃអវសានទៅគឺមានលទ្ធផលតែមួយទេបាទបើមិនស្លាប់ក៏រត់ចោលស្រុកដែរវាតែប៉ុណ្្នឹងឯងបាទវាជាមេរៀនស្រាប់បាទបាទលោកអាចាហ្វីបងអាចាហ្វីបងដឹងស្រាប់ហើយថាសប្ដាហ៍នេះមានការលើកឡើងថាលោកហ៊ុនសែននឹងកំពុងតែបំផ្លាញអាជីវកម្មរបស់ពលរដ្ឋខ្មែរនៅក្នុងប្រទេសហ្នឹងដែលប្រជាពលរដ្ឋខ្មែរហ្នឹងអត់ដឹងខ្លួនទេជាពិសេសដូចជាអ្នកចម្រៀងអីជាដើមអញ្ចឹងអ្នកចម្រៀងហ្នឹងទៅយូរយូរទៅក៏ច្រៀងដែលប្រជាពលរដ្ឋគ្រប់គ្រងពេញតកោអញ្ចឹងទៅក៏ទៅរងនៅការអូសទាញរបស់ក្រុមបោកប្រាស់លក់ផ្ទះខ្យល់អីអញ្ចឹងទៅដែលអូសទាញគាត់មកកញ្ចប់អញ្ចឹងទៅហាក់បីដូចជាឲ្យជូនតាក់ឲ្យមុខមាត់របស់គាត់ហ្នឹងគឺថាត្រូវបានគេបំផ្លាញបាទហើយឥឡូវយើងមើលទៀតប្រសងបាទអូសទាញប្រសងអញ្ចឹងទៅឲ្យប្រសងនឹងចូលអីទៅលើកិច្ចការមួយដែលវាមិនមែនជាអាជីពរបស់គាត់មិនមែនពីជាជីវវិជ្ជាជីវៈរបស់គាត់នឹងឲ្យគេវាយប្រហារអីអញ្ចឹងទៀតទៅបាទអ្នកណាក៏ដោយដែលលោកហ៊ុនសែនឃើញរឿងល្បីល្បីមកមកនឹងគេថាទាញយកមកនឹងទាញយកមកបំផ្លាញអញ្ចឹងទៅចំណុចនេះបងអូនយល់យ៉ាងម៉េចដែរទៅបងអូនអាចាហ្វីហើយនៅពេលដែលលោកបងអូនសូមប្រកាន់សូមដាក់បន្ថែមបន្តិចទៀតដូចថាអ្នកចម្រៀងខ្លះដែលក្រុមហ៊ុន Galaxy នាំយកមកច្រៀងនៅកូរ៉េហ្នឹងឥឡូវហ្នឹងកាលពីមុនគេទៅមើលបាក់ទឹកបាក់ដីតែឥឡូវនេះរកថាប្រហែល50អ្នកមើលមិនបានផងបាទនេះបើតាមព័ត៌មានដែលខ្ញុំទទួលបានពីប្រទេសកូរ៉េខាងត្បូងបងយល់យ៉ាងម៉េចបាទជុំវិញបញ្ហាទាំងអស់នេះសម្រាប់ខ្ញុំវិញយុទ្ធសាស្ត្រនេះគឺគេប្រើយូរហើយបាទដោយសារឲ្យតែអ្នកណាដែលនិយាយបញ្ហាសង្គមនៅតាមបណ្ដាញសង្គមនេះច្រើនហើយគេស្គាល់អញ្ចឹងគាត់តែងតែអូសទាញឥឡូវនេះមិនថាអ្នកដែលចម្រៀងគ្រប់គ្រងមាននិយាយរួមឲ្យតែអ្នកល្បីល្បីគឺគេត្រូវតែអូសទាញចូលទៅក្នុងនឹងទាំងអស់
ហើយមែនតើទៅរាល់ឆ្នាំតែងតែមានការប្រគំតន្ត្រីនៅប្រទេសកូរ៉េបាទលោកពូប្រហែលជាបានដឹងហើយបាទឲ្យតែមានខែជុំបិណ្ឌអីចឹងទៅគឺតារាគឺគេត្រៀមឡើងមកគេប្រកាសថាខែនេះហើយប៉ុន្តែឆ្នាំនេះគឺស្ងាត់តែម្ដងបាទដូចជាស្ដាយកាលឆ្នាំទៅបាទគឺមានការប្រគំតន្ត្រីនៅស៊ូវុនបាទហើយខាងកាឡាក់ស៊ីហ្នឹងគឺគេបាននាំតារាមកបាទច្រើនហើយដោយសារការហ្នឹងគឺមានការកាប់បំផ្លាញព្រៃឈើនៅភ្នំតមៅបាទធ្វើឲ្យប្រជាពលរដ្ឋរបស់យើងគឺខឹងសម្បាខ្លាំងមែនទែនបាទគឺដាក់លក្ខណៈថាគឺលែងចូលរួមទស្សនាបាទគឺអត់មានមនុស្សទស្សនាទីគម្រោងដែលបាទប៉ុន្តែលើកនេះឃើញតារាហ្នឹងចេញមកគាំទ្រគម្រោង CLV ថែមទៅទៀតហើយក៏មានការគូសខ្វែងមុខរបស់ពួកគាត់អញ្ចឹងដែរក្នុងនោះមានដូចជាខេមរៈសិរីមន្តព្រះសវត្តខេមតុនច័ន្ទសីមានិងមនុស្សផ្សេងៗមកកភ្លុះទៀតចំណុចនេះបងអូនយល់គិតថាការធ្វើដូច្នេះវាជារូបភាពមួយនៃការសម្ដែងមតិដែលអាចធ្វើឲ្យតារាទាំងអស់ហ្នឹងគឺថាបាត់អាជីពដែរទេបាទព្រោះថាឥឡូវនេះសប្ដាហ៍ថ្ងៃនេះគេនិយាយថាតារាចម្រៀងស្រុកខ្មែរដែលនៅក្រុមហ៊ុន Galaxy ហ្នឹងអស់លុយហើយដូចថាសឹងអស់អាជីពជាអ្នកចម្រៀងហើយទៅឡើងកលីបតារាវាយបុកឯនោះវិញបងយល់យ៉ាងម៉េចបាទបងអាចាហ្វីបាទរឿងហ្នឹងគឺវាជារឿងត្រឹមត្រូវបាទធ្វើនេះគឺធម្មតាយើងជាមនុស្សមហាជនដែលជាតារាដែលសម្រាប់គេហៅថាជ្រៀងសម្ដែងដើម្បីបង្ហាញនៅជាមួយនឹងមហាជនដល់ពេលដែលយើងចូលប៉ះហើយយើងទៅធ្វើបែបនេះទាំងដែលមហាជនមិនគ្រប់គ្រងនៅគម្រោងមួយនេះគឺលក្ខណៈផ្កើនកាន់តែផ្កើនទៅបាទហើយអញ្ចឹងគឺប្រជាប្រិយភាពនឹងធ្លាក់ចុះហើយដោយសារប្រជាពលរដ្ឋរបស់យើងគឺគាត់បានមានការយល់ដឹងច្រើនពីពូសម័យនេះគឺជាសម័យដែលប្រព័ន្ធអ៊ីនធឺណិតប្រព័ន្ធសូសលមីឌាគាត់ច្រើនបាទមិនមែនដូចសម័យមុនយើងហៅតាមអាយកូមណាគាត់មិនដឹងអីណាកាលពីមុនហ្នឹងគឺមានការបោកប្រាស់គាត់ទៅតាមផ្សាយទៅតាមវិទ្យុស្ដាប់ទៅវិទ្យុអីហ្នឹងតែឥឡូវបោកមិនកើតក្មេងៗមកមុំគាត់យល់ហើយដូចថ្ងៃទី10ប្រហែល18ថ្ងៃមុនហ្នឹងគាត់ដល់ក្មេងៗប្រកាសនេះហ្នឹងខ្ញុំដាក់កងកម្លាំងបាទហើយឡើងធ្វើអញ្ចឹងលក្ខណៈថាវាដូចជាភ័យខ្លួនឯងតែម្ដងបាទហើយធម្មតាមនុស្សមហាជនយើងត្រូវគោរពបាទយើងត្រូវគោរពនឹងកាន់គេហៅថាភាពសុក្រិតមួយដែលសម្រាប់ដល់ឲ្យមហាជននៅតែឆ្លងគ្រប់គ្រងប៉ុន្តែបើយើងមកគ្រប់គ្រងប៉ះហើយយើងមកធ្វើបែបហ្នឹងហើយគឺมันយូរมันឆាប់ទេបាទនឹងបាក់ជើងតែម្ដងបាទវានឹងបាត់បង់អាជីពនឹងតែម្ដងព្រោះឥឡូវនេះគឺឃើញស្រាប់ហើយបាទបត់ចម្រៀងបើថាបងប្អូនណាដែលគាត់គ្រប់គ្រងប៉ះក៏គ្រប់គ្រងទៅក៏ប៉ុន្តែយើងកុំបញ្ចេញអ្វីដែលវាប៉ះពាល់ជាមួយនឹងមហាជនបាទយើងគ្រប់គ្រងតែក្នុងចិត្តយើងឬក៏យើងថតអីថតទៅតែកុំលក្ខណៈលើកទស្សនៈមួយថាបើប្រជាពលរដ្ឋមិនពេញចិត្តត្រង់ហ្នឹងហើយមានតារាហ្នឹងវាទៅវាសិតតារាជួមុខហ្នឹងហើយដល់ពេលយើងលើកដៃទៅអរគុណទៅគ្រប់គ្រងវាចាក់ប្រធានជាមួយនឹងកអ្នកគ្រប់គ្រងដែលគាត់គេគ្រប់គ្រងគាត់ជាតារាចម្រៀងហើយគាត់ទៅគ្រប់គ្រងខាងគម្រោង CLV អីអញ្ចឹងវាចាក់ប្រធានគ្នាវាធ្វើឲ្យគាត់ហ្នឹងបាត់ប្រជាប្រិយភាពដល់ខ្លួនឯងតែម្ដងបាទរាល់ថ្ងៃហ្នឹងមានណាស្ដាប់បាទតែប៉ុណ្ណឹងបាទអរគុណច្រើនបងអាចារ្យហ្វីខ្ញុំក៏ធ្លាប់រកស្ដាប់ចម្រៀងពួកគាត់ច្រើនដែរចេះច្រៀងចេះអីផងហើយដូចបងដូចតារាខេមអីហ្នឹងដែលច្រៀងស្អកស្អកហ្នឹងកាលពីមុនធ្លាប់ស្ដាប់បទគាត់ដែរតែក្រោយឃើញគាត់សឹកគ្រឹះថ្មីចង់វាយពលករនៅកូរ៉េមកតាំងពីនៅមកគឺខ្ញុំតែចង់ស្ដាប់ទៀតហើយបាទហើយខ្ញុំគិតថាតារារូបនេះអាចនឹងថ្ងៃណាមួយមានអនាគតផ្សេងបាទបាទលោកកឹមសុខពាក់ព័ន្ធទៅនឹងការរៀបអង្គាសនេះលោកគិតថាលោកហ៊ុនសែនគួរតែរៀបចំផែនការធ្វើរបៀបម៉េចដើម្បីឲ្យប្រជាពលរដ្ឋទុកចិត្តបានដើម្បីឲ្យប្រជាពលរដ្ឋនឹងជឿជាក់បានទៅលើការរៀបអង្គាសរបស់គាត់ក្នុងការសាងសង់អភិវឌ្ឍផ្លូវអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធអីតទៅថ្ងៃមុខបាទសូមជឿលោកកឹមសុខខ្ញុំគិតថាចំណុចមួយដែលអាចឲ្យប្រជាពលរដ្ឋពិចារណាពិចារណាច្រើននៅក្នុងការចូលរួមគឺទី1បង្ហាញគម្រោងឲ្យច្បាស់ដូចខ្ញុំបញ្ជាក់ខាងដើមថាសង់ផ្លូវធ្វើហេដ្ឋារចនាសម្ព័ន្ធហ្នឹងធ្វើនៅកន្លែងណាខ្លះម្ដុំណាឲ្យប្រកាសមកបាទគុំមិនមានផែនការផងចេះតែ
ចេញសបត់រៃលុយនោះប៉ុន្តែទី2អាចឲ្យពជាពរដ្ឋជាពិសេសពលករនៅក្រៅប្រទេសពិចារណាដែរណាប្រសិនបើរដ្ឋាភិបាលហ៊ុនម៉ាណែតនេះស្ដាប់សំឡេងរបស់ពួកគាត់គឺពួកគាត់ទាមទារឲ្យដកកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍអញ្ចឹងពិនិត្យមើលឯកសារផ្លូវច្បាប់មកមានដំណើររបៀបណាដកកាន់តែលឿនកាន់តែល្អចំណុចដែលចាប់ផ្ដើមគឺថាសន្យាច្បាស់ជាមួយនឹងពលករទៅជាមួយនឹងប្រជាពលរដ្ឋទូទៅទៅថាដកហើយប៉ុន្តែការរៀបចំនេះធ្វើឲ្យព័ត៌មានពាក់ព័ន្ធនឹងបញ្ហា CLV នេះត្រូវបានបិទដែរទេបាទវាជាការប្រែប្រួលអាចទេទោះបីជាលោកហ៊ុនសែនហ៊ុនម៉ាណែតចង់ធ្វើបែបណាគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណ CLV ក្រោមឥទ្ធិពលរបស់វៀតណាមនេះប្រជាពលរដ្ឋខ្មែរមិនទម្លាក់ចោលនៅការតវ៉ាទេទោះបីបង្កើតគម្រោងណាទៀតក៏ដោយដូច្នេះកុំព្យាយាមបង្កើតគម្រោងមកបន្លំអត់ទៅរួចទេម្ល៉េះហើយរឿងដែលសំខាន់ចង់ឲ្យប្រជាពលរដ្ឋចូលរួមអានៅក្នុងមូលនិធិដែលគាត់និយាយថាអូសង្ហេដ្ឋារចនាសម្ព័ន្ធហ្នឹងខ្ញុំថាដកកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងទៅហើយនៅពេលហ្នឹងអាចសំណុំពរបានហ្មងមិនត្រឹមតែចូលរួមទេមិនត្រឹមតែថាចូលរួមតាមសទ្ធាអាចសំណុំពរពីពលករបានទៀតណាពលករនៅជប៉ុនពលករនៅកូរ៉េណាបងប្អូនចូលម្នាក់100ដុល្លារដើម្បីយើងសង់ហេដ្ឋារចនាសម្ព័ន្ធ200ដុល្លារឬ300ដុល្លារពួកគាត់អាចចូលណាពួកគាត់អត់ស្ដាយទេបាទបាទត្រូវពួកនេះដូចនេះហើយបើរដ្ឋាភិបាលហ្នឹងអត់ស្ដាប់សំឡេងប្រជាពលរដ្ឋផងហ្នឹងហើយជាសំឡេងទុកព្រួយរបស់ជាតិហ្នឹងមិនមែនជាសំឡេងដែលគ្រាន់តែថាបង្កើតសេណារីយ៉ូមកវាយគ្នាក្នុងក្រាំងទេអត់ទេជាសំឡេងទុកព្រួយរបស់ជាតិទាំងមូលតែម្ដងអញ្ចឹងបើសិនជាដកកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍គឺថាអាមូលនីតិនោះអាចដំណើរការទៅបានយ៉ាងល្អទោះបីជាអុកញ៉ា1000អ្នកជាងនឹងចូលរួមប្រមាណក៏ដោយប្រជាពលរដ្ឋមិនរិះគន់ទេខ្ញុំគិតថាប្រជាពលរដ្ឋហើយនឹងពលករអត់រិះគន់ទេទោះបីជាគាត់បានលុយពីណាក៏ដោយចូលកាន់តែច្រើនកាន់តែល្អណាពលករអាចចូលរួមបានទៀតប្រជាពលរដ្ឋទូទៅក៏អាចចូលរួមបានទៀតអ្នកអាចរៃលុយបានច្រើនណាហើយបានការទុកចិត្តកាន់តែខ្លាំងពីប្រជាពលរដ្ឋខ្មែរគាត់ថាខ្ញុំចេះតែប្រឆាំងខ្ញុំមិនមែនចង់ប្រឆាំងទេខ្ញុំចង់ជូនដំណោះស្រាយអាហ្នឹងហើយជាដំណោះស្រាយល្អបំផុតហើយបើរដ្ឋាភិបាលមួយអត់ព្រមស្ដាប់សំណូមពររបស់ប្រជាពលរដ្ឋហ្នឹងអាហ្នឹងមិនមែនជារដ្ឋាភិបាលក្នុងសង្គមប្រជាធិបតេយ្យទេណារដ្ឋាភិបាលក្នុងសង្គមប្រជាធិបតេយ្យត្រូវតែស្ដាប់សំឡេងប្រជាពលរដ្ឋយកចិត្តទុកដាក់នឹងសំណូមពររបស់ប្រជាពលរដ្ឋហើយដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋអត់មានគន្លឹះក្រៅពីនឹងទេអត់មានទួលនីតិក្រៅពីនឹងទេណានៅក្នុងរដ្ឋធម្មនុញ្ញអត់បានចែងថារដ្ឋាភិបាលមានសិទ្ធិមិនស្ដាប់ទេណាអត់ទេអត់ចុងទេរដ្ឋធម្មនុញ្ញនិយាយតែ2យ៉ាងទេសិទ្ធិនឹងគេនិយាយពីសិទ្ធិរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋមានសិទ្ធិទាមទារប្រជាពលរដ្ឋមានសិទ្ធិស្នើប្រជាពលរដ្ឋមានសិទ្ធិស្ដីបន្ទោសប្រជាពលរដ្ឋមានសិទ្ធិធ្វើបាតុកម្មគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋចំណែករដ្ឋាភិបាលគេអត់និយាយថាអង្គការរដ្ឋមានសិទ្ធិមិនស្ដាប់ទេអត់ទេអង្គការរដ្ឋមានទួលនីតិកាតព្វកិច្ចដោះស្រាយបើមិនដោះស្រាយមិនមែនជារដ្ឋាភិបាលរបស់ប្រទេសមិនមែនជារដ្ឋាភិបាលរបស់ប្រជាពលរដ្ឋទេណាហើយនៅក្នុងរដ្ឋធម្មនុញ្ញគេមិនដែលនិយាយថាការសម្ដែងមតិសេចក្តីស្នើរបស់ប្រជាពលរដ្ឋហ្នឹងខុសឬត្រូវទេគេអត់និយាយចុះទេទោះបីប្រជាពលរដ្ឋស្នើហ្នឹងឧទាហរណ៍ថាខុសក៏ដោយប៉ុន្តែរឿង CLV ហ្នឹងប្រជាពលរដ្ឋមិនស្នើខុសទេប៉ុន្តែខ្ញុំឧទាហរណ៍ថាបើប្រជាពលរដ្ឋស្នើនោះខុសក៏ដោយលើគម្រោងណាមួយលើកិច្ចការណាមួយក៏រដ្ឋាភិបាលគ្មានសិទ្ធិវាយបកនឹងប្រជាពលរដ្ឋដោយប្រើកម្លាំងដែរអត់ទេគឺរដ្ឋាភិបាលត្រូវតែដោះស្រាយបញ្ចូលប្រជាពលរដ្ឋថាកន្លែងហ្នឹងដោះស្រាយយ៉ាងម៉េចទើបមានផលប្រយោជន៍ទាំងអស់គ្នាណែហ្នឹងបាទទួលនីតិរបស់រដ្ឋាភិបាលម្ល៉េះហើយខ្ញុំមើលទៅលោកហ៊ុនម៉ាណែតលោកហ៊ុនសែនគួរតែព្យាយាមកែតម្រង់ឲ្យរូបភាពដឹកនាំប្រទេសហ្នឹងចេញទៅជាខ្លឹមសាររដ្ឋាភិបាលខ្លះផងកុំឲ្យត្រឹមតែប្រជាពលរដ្ឋមើលឃើញដល់ក្រុមម៉ាហ្វៀកាំងអំណាចតែមកក្រុមគ្រួសារណាកណ្ដាប្រជាពលរដ្ឋមើលឃើញអញ្ចឹងគឺការមិនទុកចិត្តរបស់ប្រជាពលរដ្ឋ
គឺកាន់តែច្រើនឡើងច្រើនឡើងខ្លាំងឡើងខ្លាំងឡើងខ្លាំងឡើងថ្ងៃណាមួយវាផ្ទុះថ្ងៃណាមួយបើជឿប្រាប់ទ្រាំលេខបានហើយផ្ទុះចេញហើយផ្ទុះចេញទៅដល់ចំមុខហើយទ្រាំលេខបានបាទកម្លាំងឆន្ទៈរបស់ប្រជាពលរដ្ឋកាលណាផ្ទុះចេញគឺថាគ្មានរដ្ឋាភិបាលណាអាចទប់បានទេទប់អត់បានទេនៅលើពិភពលោកនេះផ្ទុះចេញដល់កម្រិតគឺទប់អត់បានហ្មងបាទបងអាចាហ្វីជាចុងក្រោយបងមានអ្វីចង់បន្ថែមបាទទៅលើប្រធានបទរបស់យើងក្នុងរាត្រីនេះបាទបាទជាចុងក្រោយខ្ញុំតែងតែទន្ទូចឲ្យទន្ទូចសុំឲ្យសុំទៀតថាសុំឲ្យរាជរដ្ឋាភិបាលដកខ្លួនចេញពីគម្រោង CLV នឹងទៅបាទពីព្រោះអីប្រជាពលរដ្ឋប្រជាពលករនៅក្នុងប្រទេសកូរ៉េនេះគឺមិនមែនតិចមើលអ្នកទេធ្វើការបាតកម្មធ្វើឲ្យគឺធ្វើទៀតធ្វើឲ្យគឺធ្វើទៀតគឺដើម្បីឲ្យរាជរដ្ឋាភិបាលដកខ្លួនចេញពីគម្រោង CLV បាទនៅតែមិនដកនៅតែក៏ឃ្លឿនជាមួយនឹងប្រជាពលរដ្ឋខ្លួនឯងហើយដោយលោកពូបាននិយាយអញ្ចឹងគឺនៅតែបន្តពួកខ្ញុំគឺនៅតែធ្វើបាតកម្មឲ្យបាតកម្មទៀតបាតកម្មឲ្យបាតកម្មទៀតពីកន្លែងមួយទៅកន្លែងមួយពីកន្លែងមួយពីកន្លែងមួយពីព្រោះអីរឿងនេះមិនមែនជារឿងលេងសើចទេបាទរឿងនេះមិនមែនជារឿងលេងសើចជាដាច់ខាតបាទជាមួយនឹងវៀតណាមនេះយើងមានប្រវត្តិសាស្ត្រឲ្យបាទយើងមិនអាចមកវិលជុំឲ្យវិលជុំទៀតវិលជុំឲ្យវិលជុំទៀតជាមួយនឹងវៀតណាមនេះជាមួយនឹងជួននឹងអត់បានទេបាទគឺខ្ញុំមិនពេញចិត្តបាទវិលចុះវិលឡើងអស់10ខែតវិលចុះវិលឡើងអស់5ខែតវិលចុះវិលឡើងអស់4ខែតបាទលោកតាំងសាដានិយាយដល់ការរំលឹករបស់ប្អូនអំបញ្ញមិញតាក់ទងនៅវៀតណាមណាខ្ញុំបារម្ភមួយទៀតណាអារឿងមូលនីតិហ្នឹងខ្ញុំបារម្ភមែនតើណាសេដ្ឋកិច្ចជាតិយើងធ្លាក់ដុនដាបមែនតើប្រជាពលរដ្ឋក្រមែនតើក្រហើយប្រជាពលរដ្ឋកំពុងតែប្រឆាំងប្រឆាំងនឹងរដ្ឋាភិបាលហ្នឹងទៀតសួរថារីលុយបានប្រមាណប៉ុន្តែក៏ស្រាប់តែបានរយៈពេលប្រមាណខែគេប្រកាសថាឥឡូវរីបានប្រមាណ100លានដុល្លារបងប្អូនជឿទេជឿកើតទេសួរថាបើគេប្រកាសអញ្ចឹងលុយច្រើនសន្ធឹកសន្ធាប់ហ្នឹងលុយហ្នឹងមកពីណាទី1អាចជាវិធីលាងលុយកខ្វក់ mafia អាល្បែងហ្នឹងប៉ុន្តែទី2ធ្ងន់ជាងហ្នឹងទៀតធ្ងន់ជាងហ្នឹងទៀតឧទាហរណ៍ថាស្រាប់តែសមាគមវៀតណាមគេប្រើរបៀបសមាគមតាមបណ្ដាញរបស់គេដាក់លុយដាក់លុយឲ្យសង់គេថារចនាសម្ព័ន្ធសង់ផ្លូវអីចឹងទៅចិត្តចិត្តព្រំដែន10គីឡូ5គីឡូពីព្រំដែនហើយយើងមើលស្ថានភាពជាតិរបស់យើងសង់ផ្លូវហើយធម្មតាដើម្បីឲ្យអាគម្រោងនឹងត្រូវមើលឃើញថាមានការចូលរួមនឹងជោគជ័យទាល់តែមានប្រជាពលរដ្ឋទៅរស់នៅតាមដងផ្លូវនោះណាពីព្រោះមានតែផ្លូវវាអត់ល្អមើលទេទាល់តែមានប្រជាពលរដ្ឋទៅរស់នៅតាមដងផ្លូវនោះសួរថាប្រជាពលរដ្ឋណាទៅរស់នៅបើចំណាក់ស្រុកកាន់តែច្រើនហើយខ្ញុំឧទាហរណ៍ខាងដើមហើយសូម្បីតែទីប្រជុំជននិងជនបទសំទោសទីប្រជុំជននិងទីក្រុងនឹងរកការងារមិនបានធ្វើផងហើយចុះទៅនៅតាមតំបន់ដាច់ស្រយាលធ្វើផ្លូវថ្មីថ្មីនោះប្រជាពលរដ្ឋខ្មែរណាទៅនៅអត់ទេដូច្នេះខ្ញុំបារម្ភមួយទៀតបារម្ភគេលេងល្បិចល្បិចទី1ប្រគល់ដីតាមដងផ្លូវសង់ថ្មីនោះជាដីសម្បត្តិឲ្យក្រុមហ៊ុនវៀតណាមអានោះធ្ងន់កបដ ாய் ពួកយកលុយគេមកសង់បាទអ្នកហ្នឹងហើយកាលណាដីសម្បត្តិរបស់ក្រុមហ៊ុនវៀតណាមអានេះហៅនយោបាយគ្រប់គ្រងដីធ្លីហើយនយោបាយឈ្លានពានតាមរយៈការគ្រប់គ្រងដីធ្លីសម្បត្តិដីសម្បត្តិគឺពលករសំទោសគឺពលរដ្ឋវៀតណាមមកធ្វើកម្មករលើដីសម្បត្តិហ្នឹងមួយហ្នឹងមួយចំណុចមួយទៀតដែលខ្ញុំបារម្ភមែនទែនណាគឺថាមិនមែនត្រឹមតែផ្ដល់ដីសម្បត្តិតាមផ្លូវដែលទៅទៅសង់ថ្មីហ្នឹងទេគឺចែកហ្មងចែកជូនពលរដ្ឋវៀតណាមខុសច្បាប់ដែលរស់នៅលើទឹកយ៉ាងបੰងតលេសាបបੰងផ្សេងផ្សេងតលេជាច្រើនរាប់ម៉ឺនគ្រួសារហ៎ចែកឲ្យជនជាតិវៀតណាមខុសច្បាប់ទាំងអស់ហ្នឹងរស់នៅលើដីតាមដងផ្លូវហ្នឹងពីព្រោះអត់មានខ្មែរទៅនៅឃើញទេហើយគេទៅជាប្រកាសថាគេសង់ផ្លូវហើយឥឡូវគេជោគជ័យគេបានចែកដីធ្លីពីព្រោះហ៊ុនសែនប្រកាសឲ្យសង់ផ្លូវចែកដីធ្លីនេះសួរថាមានប្រជាពលរដ្ឋខ្មែរប្រមាណបានដីធ្លីឥឡូវហ្នឹងសង្ឃឹមទេសង្ឃឹមថាប្រជាពលរដ្ឋខ្មែរបានដីធ្លីទេពីព្រោះអាយុធនីយការចាយដីធ្លីហ្នឹងយើងកុំភ្លេចណានៅកំពង់ឆ្នាំងធ្វើម្ដងរួចហើយឆ្នាំណានោះយើងភ្លេចពេលវេលាបាត់ហើយ
នៅកំពង់ឆ្នាំងធ្វើម្ដងរួចទៅហើយតាបាទថ្មីថ្មីហ្នឹងតាបាទថ្មីថ្មីហ្នឹងយកពីក្នុងទឹកយកពីលើទឹកដាក់លើកោកផ្ដល់ឯកសារស្របច្បាប់ចែកដីធ្លីធ្វើកម្មសិទ្ធិសង់ផ្ទះឲ្យយ៉ាងស្រួលទៀតខ្មែរដេញចេញដេញខ្មែរចេញដល់ទៅពេលអ្វីដែលខ្ញុំកត់សង្កល់ហើយនឹងខ្ញុំចាំបានច្បាស់គឺថានៅពេលនោះលោកសុកអ៊ីសានហើយនឹងលោកផៃស៊ីផានលោកផៃស៊ីផានពេលនោះជាអ្នកនាំពាក្យរបស់រដ្ឋាភិបាលឥឡូវគេដកចេញហើយបណ្ដាលោកផៃស៊ីផានពេលនោះគាត់ថាអានោះគឺជាការចាប់ផ្ដើមទេណាបើធ្វើបានជោគជ័យគេធ្វើកន្លែងផ្សេងទៀតអាកន្លែងផ្សេងទៀតនៅណាឥឡូវហ្នឹងនៅណាអើកំពុងតែព្រៀងតាមអាផ្លូវដែលគេប្រុងនឹងសង់ឬក៏អត់តាមខ្ញុំគិតទៅរៃលុយពីប្រជាពលរដ្ឋខ្មែរមកសង់អត់បានទេអត់មានប្រជាពលរដ្ឋខ្មែរណាទៅអាចប្រមូលលុយទៅអាចដាក់លុយដល់រាប់លានដុល្លារដើម្បីសង់ផ្លូវនោះបានទេអត់មានទេអញ្ចឹងលុយមកពីណាលុយលុយមកពីណានេះអាហ្នឹងមិនត្រឹមតែបោកប្រាស់ប្រជាពលរដ្ឋខ្មែរឲ្យដាក់លុយចូលឲ្យគេចាយគេបលំភ្នែកប្រជាពលរដ្ឋខ្មែរដោយនយោបាយទុច្ចរិតពីព្រោះអីក្នុងស្ថានភាពបច្ចុប្បន្នណានិយាយឲ្យចំទៅអំណាចក្រុមគ្រួសារហ្នឹងបើវៀតណាមមិនកាងទេគឺដួលវៀតណាមឈប់កាងថ្ងៃណាដួលថ្ងៃហ្នឹងមិនចាំបាច់ប្រជាពលរដ្ឋធ្វើបាតកម្មហ្នឹងបើវៀតណាមមិនកាងមិនចាំបាច់ប្រជាពលរដ្ឋទៅទៀមទៀមហ្នឹងបើវៀតណាមមិនកាងសូម្បីតែផ្ទៃក្នុងក៏រុញឲ្យដួលហើយបាទផ្ទៃក្នុងហ្នឹងអាចរុញឲ្យដួលបានប៉ុន្តែតាមខ្ញុំមើលទំនងជាអានេះជាសិល្បៈនយោបាយទុច្ចរិតមួយដើម្បីព្យាយាមយកចិត្តវៀតណាមម្ដងហើយម្ដងទៀតណាខ្ញុំបារម្ភខ្លាំងណាបើទៅជាលបែងហ្នឹងណាបងប្អូនបាទគ្រូថ្នាក់ជាតិយើងបាទអរគុណច្រើនទៅជាលបែងហ្នឹងគឺថាយើងចាប់មែនទេហើយអរគុណច្រើនលោកគឹមសុខលោកអាចារ្យហ្វីឥឡូវនេះជាចុងក្រោយបាទដោយសារតែមានសំណូមពរច្រើនណាបាញ់មកខ្ញុំបាញ់មិញទាំង inbox ផង comment ផងថាសុំឲ្យលោកអាចារ្យហ្វីហ្នឹងគឺថាអាចរ៉េបអីមកបត់អីបានទេអំពីបត់ជាតិណាបត់ពាក់ព័ន្ធបញ្ហានេះដែលលោកបានតែងណាមើលអាចបលែងអីមកវគ្គអីជើងមកមើលបាទអាចឲ្យទេពជនគាត់គេថាគាត់ដែលតាមដានគាត់ពេញចិត្តគាត់អ្វីដែលលោករ៉េបនឹងគេថាគាត់ចូលចិត្តមើលឥឡូវអាចសុំមកបត់ជាតិក៏បានកន្លះបត់ក៏បានណាអធិស្ឋាននៅសានៅខាងនេះម៉ោង12ជាងហើយបាទហើយដល់ចឹងទៅគឺ12កន្លះបាទហើយបាទនៅទីនេះគឺមានដូចយើងនិយាយចឹងគឺមានការគោរពសិទ្ធិអញ្ចឹងហើយយើងមិនអាចបើកក្តាំងអីបាទបាទចាប់លេងទេបាទតាសំលេងតាទេក៏ប្រុសដែរបាទវាបាទបាទអរគុណសន្តិភាពដែលលោកតែងហើយហ្នឹងឬក៏អីបណ្ឌិតកែមលីហ្នឹងបាទអាចដាក់មកកលាស់បត់អីក៏បានដែរបាទយើងមុនយើងលាគ្នាបាទឬបត់ចម្រៀងរបស់នឹងច្រៀងហ្មងខ្ញុំដល់ពេលអត់ភ្លេងខ្ញុំមិនចេះច្រៀងទេអញ្ចឹងណាទិនសិមុតគាត់ថាទិនសិមុតគាត់ដោះសារអញ្ចឹងបងឯងដោះសារតាមលោកសិនសិមុតសិនសិមុតគាត់ដោះសារថាពេលគេឲ្យគាត់ជៀងគោកគាត់ដោះសារថាគាត់ជៀងព្រោះតែពេលមានភ្លេងទេពេលអត់ភ្លេងគាត់ជៀងអត់ព្រោះទេបាទដូចគេឲ្យគាត់ជៀងនេះខ្ញុំធ្វើបត់មួយដែលគាត់ខាងកលាស៊ីគេធ្វើថ្ងៃ5អីគេនេះហ្នឹងជ័យយោជ័យយោសំដាច់ថាប្តីអភិវឌ្ឍ plon ដីប្រជាខេមរាទាំងឪទាំងកូនជាជនផ្ដាច់ការអភិវឌ្ឍកន្លែងណាទឹកភ្នែកកន្លែងហ្នឹងកន្លែងហ្នឹងបន្តផុតហ្នឹងបាទអរគុណច្រើនបងអូនអាចារ្យបាទទីបើខ្ញុំនៅកូរ៉េអីចង់បង្កើតក្រុមរ៉េបមួយជាមួយបងអូនអានៅឆ្ងាយទេបង្កើតបានអូមិនអីទេបង្កើតតាមនេះបានតើខ្ញុំមានអនឡាញបានណាបាទលោកគឹមសុខបាទអនឡាញបានឲ្យតែសរសេរមកត្រៀមរកពីអ្វីទាំងអស់ខ្ញុំយកមកកែចេញជារ៉េបបានបាទពូពូអ្នកចម្រៀងឥឡូវគេឈប់ច្រៀងរឿងបញ្ហាជាតិច្រៀងដោយសេចក្តីស្មោះត្រង់អីហើយច្រៀងតែដៃជោច្រៀងតែបាទនោះឥឡូវតែដៃជោវិញទៅវិញអញ្ចឹងបាទបងខ្ញុំលេងស្ដាប់ទៅបត់ណាក៏បត់អោអោបាទអញ្ចឹងខ្ញុំសុកចិត្តឥឡូវធ្វើបត់ស្ដាប់ខ្លួនឯងត្មងបាទឥឡូវនេះវាជ្រុលចេះទៀតណាបងអូនវាជ្រុលរហូតទៅដល់អាសម័យវាច្រៀងក៏គេបត់ក៏និពន្ធបត់ចម្រៀងបង្ហោះទៅ
អាកើតទុកកើតទុកមែនទេណាកើតទុកប្រជាពលរដ្ឋកើតទុកនោះក៏គេនិពន្ធច្រៀងបែបចំអកប្រជាពលរដ្ឋដែរហ្នឹងបាទឃើញពេករបស់លោកហ៊ុនសែនលោកទាំងពីរបាទដែលបានចូលរួមកម្មវិធីអាយុថោកក្នុងរាត្រីនេះបាទសូមអរគុណហើយសង្ឃឹមថាជួបអូនអាចារ្យហ្វីលោកកឹមសុខនៅក្នុងប្រធានរបបផ្សេងៗទៀតបាទសូមអរគុណបាទហើយរាត្រីសុខស្ដីអរគុណច្រើនបាទត្រូវហើយបាទនៅកូរ៉េបាទបាទសុខស្ដីបាទអរគុណបាទហើយសូមក៏សូមខន្តីអភ័យទោសផងមានកំហុសចកងដោយសារជាលើកទី1បាទជាលើកទី1ហើយជួបលោកពូកឹមសុខធ្វើឲ្យខ្ញុំរំភើបចិត្តដែរបាទខ្ញុំក៏រំភើបដែរបានជួបដែរអត់ព្រៀងទុកបាទអត់ព្រៀងទុករបស់ខ្ញុំជួបមកតែគេថាសុប្រាយមែនទែនបាទបាទខ្ញុំក៏អត់ព្រៀងទុកដែរបើជានិស័យរបស់យើងថ្ងៃក្រោយខ្ញុំមកវាអាចបង្កើតក្រុមរ៉េបជាមួយគ្នាបាទបើអត់និស័យមិនបានជួបគ្នាទេបាទបាទបាទអរគុណច្រើនបាទជម្រាបលាបាទជម្រាបលាបាទជម្រាបលាបាទលោកគ្រូជម្រាបលាបាទខ្ញុំក៏